បាទមកជួបជាមួយអាយដលហ្មងអូយភ្លើងលយមែនតើវ៉ាវវ៉ាវបាទមានកូនលេងលេងមានកូនគាត់សម័យបងមកតូនគ្រប់សារីគ្រប់ម៉ាក់បាទជុំបងប្អូនចង់បានម៉ូតូទាន់សម័យតូនផលិតទាន់សម័យបងប្អូនអាចបន្តិចជាមួយខាងអាយដលទៅបាទអាយដលជួយស្ទែអាយផេកម្នាក់មួយចង់ដល់ពីតម្លៃម៉ូតូជួយស្ទែអាយផេកម្នាក់មួយបងបាទថ្ងៃនេះគឺមានការចោះបរិយាទីឲ្យបងបាទថ្ងៃនេះគឺអនឡាញគឺខ្ញុំក៏សិនពិសេសសម្រាប់ជុំទៅដល់ពុកម៉ែបងប្អូនការស្រែងកូនកូនតាមឡាញអាយដលបាទអរគុណច្រើនហើយអាយដលបាទអរគុណសួស្ដីបាទសូមជម្រាបជូនទៅដល់ពុកម៉ែបងប្អូនដែលស្រឡាញ់វិស័យម៉ូតូដែលចង់បានម៉ូតូយកទៅប្រើដែលចង់ដឹងពីតម្លៃម៉ូតូឡាយបន្តផ្ទាល់ឡាយផ្ទាត់ពីខាងអាយដលទៀតបាទហើយបងថ្ងៃនេះម៉ោងនេះពេលនេះដល់ម៉ោងជួបគ្នាជាមួយអាយដលទៀតហើយបាទសៀមម្នាក់មួយបងបាទស្រឡាញ់គ្រប់ត្រួតបងណាបាទបងសៀចំណេញមែនតើបងបាទអាមអាមអញ្ចឹងបងបងសៀបងមិនដឹងពីតម្លៃម៉ូតូបងសៀបងនឹងបានមើលឡាយបងប្អូនទាល់ឡាយទៅបោកទាល់ឡាយប្រម៉ូសិនបងលេងប្រវត្តិសួរគេពីហាងឆេងម៉ូតូទីហើយបងគ្រាន់តែជួយសៀឡាយភ័យបងប្អូនម្នាក់មួយហាងរបស់វាលោកម៉ូសៃបងនឹងដឹងហាងឆេងម៉ូតូប៉ិតប៉ិតពីហាងអីដហើយបងម្លាញ់បាទអរគុណហើយបាទអរគុណហើយប្រប្រហើយដល់បងនេះសៀម្នាក់មួយបងហាងរបស់វាលោកម៉ូតូទាល់សម័យមានគ្រប់ម៉ាកគ្រប់ម៉ូតសម្រាប់ជួយទៅដល់ពុកម៉ែបងប្អូនតែចង់បានម៉ូតូតែតាមអត់ថ្មីហើយពិសេសគឺតម្លៃប្រម៉ូសិនពិសេសបងមានគ្រប់ម៉ាកគ្រប់ម៉ូតបងម៉ាកអីក៏មានដែរសៀមអ្នកមួយបងណាតែម៉ូតូស្រីស្ទឹកតែម៉ូតូមានទុនបងណាបងមកទិញដើមតាំងពីល្អបងណាហើយបងបាទអរគុណសៀមអ្នកមួយបងបងជួយស្ទែឲ្យពេញម៉ែមួយហើយទៅទៅទៀតខ្ញុំបង្រៀនរកពីតម្លៃម៉ូតូតែតាមតែម្ដងថ្មីថ្មីពីហាងឯដល់បាទសៀមអ្នកមួយបងខ្ញុំនឹងប្រាប់ពីប្រម៉ូសិនពិសេសអូបាទស្ទែឲ្យពេញម្នាក់មួយបងប្រម៉ូសិនពិសេសទៀតឲ្យបងរស់រាន់ឡើងបងណាបញ្ចុះតម្លៃម៉ូតូរាប់ពាន់ដុល្លាររាប់រយដុល្លារបាទអម15បញ្ចុះបាទមានបងបាទម៉ូតូ MSX មាន15មានបងខាងមុខបងបាទបាទជីសាសិត1000បាទតិចទៀតជីសាឲ្យបងម្លាញ់បងជីសាឲ្យមើលបងសៀមអ្នកមួយបងណាចំណែកឲ្យមើលពីរូបរាងរបស់វាបងណាបាទម៉ូតូលុយម្លេះបងបាទអរគុណបាទលុយកប់បាទអរគុណលុយចាំដាក់ខាងឆេងម៉ូតូជឿសាឡៃពេញអូម្នាក់មួយបងបាទសៀមអ្នកមួយបងបាទឆ្លាញ់គ្រប់ត្រួតបងណាអរគុណច្រើនមែនតើបាទនេះ M015 ណាវ៉ាវបាទ M015 016 17ក៏មានដែរបងណាបាទរស់រាល់ឡើងបងតម្លៃ1200ឥឡូវខ្ញុំលក់ជូនបងត្រឹមតែ800ខ្ញុំព្រីជូនបង20ម៉ឺនតាទៀតវិញ7.5វ៉ាវបាទតែ750ទេបងបានបោះស្រីនបងអំសូន16.7ចាគៀង2បងបាទនេះគៀង2បងថ្ងៃដល់ប្រកាសនិយាយណាបាទអរគុណច្រើនបាទសួស្ដីបងបាទសៀមអ្នកមួយបងណាតម្លៃវា1400ខ្ញុំលក់ជូន12វ៉ាវបាទអរគុណច្រើន1200បានអំសូន16.7ជីថ្ងៃជួបគ្នាបងតែ800ព្រី20ម៉ឺនបានអំសូន15ទេជីស្រីបងបាទតម្លៃតែ750តម្លៃបងពិសេសមែនតើរស់រាល់ឡើងបងណាបាទម៉ាក់អីក៏មានដែរបងរੂរាន់ឡើងតនតម្លៃប្រម៉ូសិនពិសេសអរគុណច្រើនមែនតើពុកម៉ែបងប្អូនបាទសៀមម្នាក់មួយបងណាបាទសិត1000នៅខាងក្រៅបងបាទស្អាតណាស់បាទសៀមម្នាក់មួយបងបងចង់បានម៉ូតូថ្មីថ្មីបងម៉ាក់ចង់បានវ៉ាវមានគ្រប់សេរីបងបាទ2000បងខ្សែមែនតើរੂរាន់ឡើងមកណាបាទលឿនក៏មានបងអីក៏មានដែរបងមានគ្រប់ពណ៌បងវ៉ាវបាទអែមែនតើគឺសត្វតែពិសេសបងបងដែរតែខ្ញុំបងកាហាងនេះតម្លៃវាគឺសមរម្យមែនតើសៀមម្នាក់មួយបងចាំខ្ញុំនឹងប្រាប់ពីប្រម៉ូសិនជូនបងអូនហ្នឹងបងណា200អ្នកសៀមម្នាក់មួយបងណាសៀមម្នាក់មួយបងបងដឹងហាងឆេងម៉ូតូបងដឹងការបញ្ចុះតម្លៃខ្ញុំហ្នឹងសង16មានតម្លៃ410ជាងបងពេលបងមើល live បងដឹងថាថ្ងៃនេះប្រម៉ូសិនប្រមាណថ្ងៃនេះចុះប្រមាណម៉ូតូហាងឆេងថ្ងៃនេះប្រមាណបងដឹងហាងឆេងប៉ិតប្រកបពីហាងអីដល់រត់ទៀតបាទបងគ្រាន់តែមើល live តបងមើល online ឲ្យរួចរាល់មកតិចបងមានម៉ូតូអាចយក8ដុល្លារបានពិសេសបងអ្នកនៅតាមខេត្តពីមុនគាត់មុននឹងទិញអំផ្លាច់ចាំមើល live បងតអូហាងឆេងប្រមាណនឹងចានៅខាងក្រោយនេះប្រមាណដល់ឥឡូវលេងប្រហែលឯងតិចទៀតអត់តម្លៃទាំងអស់គ្នាបង online ឲ្យដល់បងនឹងដឹងពីតម្លៃប៉ិតបងឡើងពីខេត្តបងឡើងបន្តព្រមពេញពេញទាំងឲ្យខ្ញុំជូនបងដាក់ bên line ទៅវិញខ្ញុំព្រីទៅជូនបាទប្របាទេបងណាដូចឯងដល់និយាយចឹងមិនថាបោះបាយជំរាបមន្ទីរមានចៃបាទប្រពតស្វាយរៀងព្រៃវិញបាទមកទិញទាំងអស់វ៉ាវបាទបានម៉ូតូក្លីបចង់បានម៉ូតូតែសម័យបងមើល line ចឹងបងមើល line ហើយបងដាក់ហាងឆេញប៉ាត់បង online បងឡើងមកយកពេលបងអត់ស្គាល់ផ្លូវខ្ញុំចេញទៅយកចេញហើយទិញហើយខ្ញុំជូនបងត្រឡប់ទៅវិញអូយងាយមែនតើព្រីទៀតបងអូយបាទមានម៉ូតូអាសាំងអូតូដាក់លេខខែដាក់លេខវិញក៏អាចយកមកវាយដល់បានដែរបងណាយ
យកមកលក់ក៏បាន Hello Idol បាទអរគុណតែមកគ្រឿងមួយណាក៏ដល់នឹងទទួលបានប្រេងម៉ាស៊ីន20ឆ្នាំ21ឆ្នាំអូបាទពិសេសមែនតើបងព្រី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 បាទបងមើលបងអូនចង់បានម៉ូតូបងទស្សនាមើលឡាយបងបងមើលឡាយហើយបងជក់ចិត្តអារម្មណ៍បងចង់មើលស៊ូម៉ាក់ X6 ឆ្លាតតោះបាទតែបើឆ្លាតមិនទាន់ប្រសុំបងឲ្យទៅដល់បងឲ្យបងសែរួយហើយបាទអរគុណច្រើនមែនតើ C បង600បងចាំមើលឡាយបងសម្លាញ់បាទអរគុណច្រើនបងអាចចូល C បង XP មក600ដែរបាទ300ឲ្យអ្នកឯងសែម្នាក់មួយបង4,300 ខ្ញុំចុះ1,300 ឥឡូវបងតិច3,300ខ្ញុំព្រីបង80,000លីរទៅផ្ទះវិញស្មើនឹង$200បងចំណាយតែ3,100ទេបងណា3,100ទេបងហើយពិសេសនឹងមានទទួលព្រីប្រាក់លេខខ្ញុំពេញជូនគាត់ទៀតវ៉ាវបាទព្រីប្រាក់លេខខ្ញុំពេញជូនគាត់ពីពេញមិនសិនពីចុះកាន់ពេញនេះមកការពីបាទទី1សម្រាប់ជួសជុលរយៈពេលពេញមួយឆ្នាំមានម៉ូតូអាចយកមកបាយដល់បានដែរបាទមាន2,000បងនៅខាងក្រៅមួយទៀតបងណាបាទអែមែនតើថ្ងៃនេះគឺខ្ញុំពិសេសមែនតើស្អាតបងខាងដែលខ្ញុំតាមបើកថ្មីសិត1,000នៅក្រៅគឺថ្ងៃនេះគឺខ្ញុំនាំចូលម៉ូតូមកថ្មីច្រើនថ្មីច្រើនណាបងទី1នៅឡាយកាខាទី2បាទបងបងបងអ្នកក៏ចង់បានប្រភេទតូតូបងចង់បានជាប្រភេទអូតូគាត់អាចមើលឡាយហើយខ្ញុំនឹងទៅដល់ឡាយកាខាទី2ទៀតណាបាទថ្ងៃនេះមានកដោពិសេសទៀតបងនៅសាខាទី2បងណាទីទៀតអូតឡាយទាំងអស់គ្នាស្អែទាំងអស់គ្នាបងតែទៀតខ្ញុំឡាយទៅពីសាខាទី1ខ្ញុំដើរតឡាយកាខាទី2បងណាបាទបងបងចង់ដឹងអេ15មានជូសាខាទី2មានអ្វីខ្លាំងបាទយើងអ្នកជាងឲ្យបងស្រាមអ្នកមួយមកបងដែលបងចង់ដឹងថាសេរីតម្លៃប្រមាណបងចាប់ទៅមើលទាំងអស់គ្នា S19 មានបងចង់ទៅមើលទាំងអស់គ្នាបងតែធ្វើមិនជួយស្រាមរាយភ័យទៅចាំមើលឡាយណាបាទចាំមើលឡាយទាំងអស់គ្នាបងខ្ញុំរៀបរាប់ពីតម្លៃដែលនៅសាខាទី1អស់ហើយខ្ញុំដើរទៅសាខាទី2ដែលតាមបើកថ្មីនៅទុន300មានបងបាទមានគ្រប់សេរីម៉ាក់អីក៏មានដែរបងណាចាំមកនៅឆ្ងាយទេសាខាទី2គឺនៅទុនមុខផ្ទះគ្នាទៅមកបាទអត់ប្របាកទេបងនៅទុនមុខគ្នាហ្នឹងបងណាងាយស្រួលបាទងាយមែនតើបងបងមើលឡាយគឺបានមើលទាំងពីរហាងមកណាបានចំណេញមែនតើបងរੂរាល់ឡើងមកណាឥឡូវបងបងតែគាត់ដឹងពីតម្លៃហើយក៏គាត់ដឹងបងខ្លះក៏គាត់មិនដឹងបាទប៉ុន្តែថ្ងៃនេះទៅទៀតគីបអីចាំមើលឡាយសត2.5មានបងបាទនេះសត2.5បាទរੂរាល់ឡើងនឹងចាក៏មានសត2.5បងសត2.5 SL ក៏មានដែរបងបាទមានគ្រប់សេរីបងណាអរគុណច្រើនមែនតើសេអម្នាក់មួយបងវ៉ាវអែមចឹងបងបងបងតែគាត់ទិញយកតែ5បងចាំតែ2គីឡូបងបាទម៉ែមែនតើបងរੂរាល់ឡើងមកណាតែ2.5បាទមាន3,000មានប្រផេះមានខៀវនិងមានខ្មៅបាទសេម្នាក់មួយបង2.5គឺតម្លៃទៅបងមើលឡាយបងនឹងដឹងពីតម្លៃមកណាតម្លៃប្រហែលដែរប្រហែលដែរបង4,300បញ្ចុះ1,000ដុល្លារដល់3,300វ៉ាវបងទិញ3,300បងទទួលបានព្រី400,000រៀលទៅផ្ទះវិញនៅដល់ស្រឹមតែ3,200ទេតម្លៃតែ3,200ទេបងសិត2.5បងណាមកក្រោយក៏តែចាំមើលឡាយទៀតដល់តែចាំមើលឡាយទៀតបងរੂរាល់ឡើងមកណាបងស្អាតមែនតើបងខ្ញុំសរសេរថាមកខ្ចីជូតរបស់ពុកម៉ែបងប្អូនបងវ៉ាវសលេងព្រោះមែនតើបងបាទពិតជាលយមែនបងសាមម្នាក់មួយបងណាបើស្រឡាញ់គ្រប់តរខ្ញុំបញ្ជាក់ទៅបងមើលឡាយបងដឹងហេតុឆេងម៉ូតូចឹងបងដឹងហើយបងមកតិចបងដឹងហើយបងអាចយកម៉ូតូមកវាយដោបានបងណាបាទចង់បានម៉ូតូគ្លីបចង់បានម៉ូតូតសម័យបងជួយសាមរាយភ័យម្នាក់មួយទុកទាំងអស់គ្នាបាទបើឲ្យអ្នកជាងសាមម្នាក់មួយមកបងតម្លៃប្រកាសបងខ្លះគាត់ថាជួយតម្លៃឯថោកមែនស្លាញ់ណាស់ចង់បានមួយរស់រាន់ឡើងបងខាងរបស់ខ្ញុំលក់តម្លៃបោះដុំខ្ញុំលក់បោះដុំបងតែងយកទៅលក់ក៏ចំណេញបងតែងយកទៅជីកក៏ចំណេញប៉ុន្តែម៉ូតូបងឃើញឡាយមកគ្រឿងពីរគ្រឿងនេះម៉ូតនេះមានតែ1 2នេះដល់រាន់បញ្ចោបើអស់គាត់តែចាំមើលឡាយទៀតបង250បងនេះសេរី019បងមានមកណាបាទតម្លៃពិសេសមែនតើបងសេរីថ្មី2019ទៅគៀង2បងតម្លៃយក4,300ចុះ1,300 3,200ទាំងវិញសង3,100 3,100ទេបងអត់ជាមួយសេរី1000ជាង2000កំតិចនៅសាខាទី2ទៀតខ្ញុំដើរទៅសាខាទី2ឡើយខ្ញុំឲ្យមើលម៉ូតូខ្ញុំប្រាប់ពីតម្លៃបាទខ្ញុំជួគ្នាបងបងប្អូនចង់ដឹងថាម៉ូតូហាងឆេងម៉ូតូធំឥឡូវម៉ូតូតូចឥឡូវតម្លៃប្រហែលចាំមើលទាំងអស់គ្នាបាទ ASX 15នេះក៏ខ្ញុំមានឡាយអូតូដែរណាបាទបាទថ្ងៃនេះអូតូចូលច្រើនមែនទេបងចាំអូតូតម្លៃទាំងអស់គ្នាបងណាអរគុណច្រើនអូតូឲ្យបងបាទបងដើរទៅសាខាទី2ដើម្បីដើរជួបថ្ងៃឯដល់3កូនសិត1000នៅក្រៅបងសម្លាញ់ Air 615នេះបងបាទលេខការ៉េ5ហ្នឹងណាបាទសិត1000នេះប្រាក់លេខការ៉េ5មក Air 615បងតម្លៃពិសេសតម្លៃ3300បងណាបាទវ៉ាវខប់សេរីលយមែនតើលយមែនតើបងភ្លើងមិនងាយទេបងពិសេសមែនតើកលីបមែនតើរស់រាន់ឡើងតនតម្លៃប្រម៉ូសិនបាទសាមម្នាក់មួយបងអរគុណច្រើនបាទបើចង់បានទៅរស់រាន់មកណាไอ้สัตว์ตัวนี้ตาเล็กไกร5ไอ้ดอกชูว้าวบ้าปลาเล็กไกร5ទៀតបងរោណាមានបងពិសេសមែនតើពីតម្លៃលើហើយបងបាទมันងាយទេបងពិសេសមែនតើស្អាតមែនតើកលីបមែនតើរស់រាន់ឡើងមកណាបាទម៉ូតូបាទបងអូសម័ង
4វ៉ាវសបកមិនងាយទេបងពិសេសមែនតើបងស្ទែម្នាក់មួយមកបងគៀក400ហើយបាទអរគុណច្រើនស្ទែម្នាក់មួយបងបាទវ៉ាវក្រេ5ដាក់ចឹងមកគាត់មើលហ្មងមកស្អាតមែនបាទស្អាតមែនតើបងបាទជួយស្ទែឡាយផេកម្នាក់មួយបើបងបងចង់ដឹងពីតម្លៃបងបងជួយស្ទែឡាយផេកម្នាក់មួយថ្ងៃនេះទុំមកស្អាតអូស្អីបងខ្ញុំចាំមើលឡាយបងចម្លាញ់បាទបាទស្អាតណាស់បងបាទអរគុណបាទស្ទែម្នាក់មួយបងបាទស្រឡាញ់គាំទ្រហាងនៅណានៅតូមុខផ្សារអូស្អីបងបាទសិត1000បងវ៉ាវអូយអូបាទពិសេសមែនតើបងបាទសៀឡៃភេទាំងអស់គ្នាបងអរគុណច្រើនបងណាវ៉ាលយមែនតើបងពិសេសមែនតើកលិបមែនតើលយមែនតើបងបាទភ្លើងក៏លយដែរមកណាអូយសារមែនតើកលិបមែនតើបាទសៀម្នាក់មួយបាទសៀទាំងអស់គ្នាបងណាអរគុណច្រើនមែនតើសៀឡើងមញូទាំងអស់គ្នាបងចែករំលែកបងណាបាទពិសេសមែនតើចាំសិត1000នេះគឺតម្លៃយកពិសេសមែនតើតម្លៃយកខ្ញុំលក់ជូនបងបាទតម្លៃប្រចាំមុនតិច10000ទៀត15ចាំមើលឡាយបងតម្លៃ10000ទៀតបងណាប៉ុន្តែនៅក្រោយនោះបងប្រាប់ហើយហាងឆេវាតម្លៃទុកខ្ទង់9000វ៉ាវតែខ្ញុំលក់ត្រឹមតែប្រមាណដែរ400អ្នកជាង7000ខ្ញុំព្រី300ចរាតែវិញនៅសល់តែត្រឹមតែ6700បាទ6700ទេបង6700បងលុយមែនតើបងលុយម្ល៉េះ idol បាទគុណបាទ air 15នៅក្រោយបងមើលមុខវាលុយមែនតើបងបាទអែមមើលមុខនេះទៀតលុយមែនតើអូយអូយមិនងាយទេបងភ្លើងកលិបមែនតើលុយមែនតើបងស្អាតណាស់បងបាទពិសេសមែនតើភ្លើងមិនងាយបងឲ្យបងចង់បានសិត1000បាទបោះសិនមកកាវ៉ាស្គីសិត1000ដាក់លេខក្រែ5បងតម្លៃវាពីគេលក់តែ9000ជាងខ្ញុំលក់ត្រឹមតែ7000ខ្ញុំព្រី300សល់6700តម្លៃតែ6700ទេបង700ប្រាក់លេខក្រែ5ហើយម៉ូតូមានតែមួយគ្រឿងហ្នឹងទេអូតែទួនមកតែមិនទាន់អស់ដល់ចាំមើលឡាយទៀតបាទពិសេសមែនតើបងមួយកំប្លែងមកណាបាទពួកម៉ែបងប្អូនចង់បានសិត1000មកគ្រូលន់សៀមម្នាក់មួយបងបងប្អូនណាគាត់ឃើញសិត1000ទៅកាយបងបាទសាមែនតើកលិបមែនតើរស់រាន់ឡើងមកណាបាទមានតែមួយគ្រឿងនេះទេរមមួយគ្រឿងទៀតអត់មានណាបងបាទលុយមែនបងវ៉ាវអូយសាមែនតើបាទពិសេសមែនតើបងបាទភ្លើងមិនងាយទេបងស្អាតណាស់បាទឃើញហើយលុងហ្មងណាបាទបាទជិតហើយសិត1000បាទចាំជួបគ្នាបងសម្លាញ់ហើយតម្លៃពិសេសបងគេមិនចាស់ដើមមុនគេតិច10000ជាងបាទប៉ុន្តែឥឡូវខាងឆេវាຕົង9000ជាងវ៉ាវគេលក់សត9000ទៅដល់10000ហើយដល់លុបប្រមាណដែរថ្ងៃនេះខ្ញុំប្រម៉ូតត្រឹមតែ7000វ៉ាវខ្ញុំព្រី300សល់តែ6800ឯងអូតម្លៃពិសេស7700បាទតម្លៃ6700បង67បងបាទកន្លែង5បង1000ទេវ៉ាវវា1000ទេគេ50 1000បាទស្អាតមែនតើបងបោះស្រីនបងណាស្រីថ្មីរួនរាន់ប្រញ្ញាប្រចាំបានបងណាលយមែនបាទគុណសៀឲ្យបងបាទគុណបងប្អូនទេបងជឿស្ដាយពេកបងមើលឡាយខ្ញុំមកដល់បងប្អូនបងទេហើយទៅទៀតខ្ញុំមានម៉ូតូច្រើនតែត្រូវប្រម៉ូសិនណាបាទបងប្អូនអ្នកចង់បានម៉ូតូធំបងដំចង់ដឹងពីហាងឆេម៉ូតូបងជឿស្ដាយឡាយពេកម្នាក់មួយដើម្បី add brand ជាមួយទៀតដើម្បីពេលដែលបងខ្ញុំឡាយទៅបងនឹងបានដឹងពីតម្លៃម៉ូតូរបស់គ្នាបងណាបាទសៀទាំងអស់គ្នាបងសាខាទី2មានម៉ូតូថ្មីមកច្រើនណាបានលុយវិញមកណាអូបានលុយវិញបងទិញឲ្យមានការប្រម៉ូសិនពិសេសបងទិញឲ្យយកទៅកលិបបងអត់ចេះជីម៉ូតូអង្គញាខ្ញុំបរិយតែ10នាទីទៅនាមមិនចេះជីបងអត់ចេះជីខ្ញុំឲ្យម៉ូតូមួយបាទអត់ប្របាទទេបងនៅប្រៃនៅថៃនៅបណ្ដាខេត្តបងអ្នកនៅភ្នំពេញស្អាតបងបាទអរគុណឲ្យដល់ខ្ញុំទិញម៉ូតូធំតែខ្ញុំអត់ចេះជីអត់ចេះចាំមើលឡាយបងខ្ញុំបង្រៀនតែ10នាទីទៅនាមមិនចេះជីបាទមិនចេះជីខ្ញុំឲ្យម៉ូតូមួយឲ្យបងបាទអរគុណខ្ញុំបង្ហាញឲ្យមើលបងជីបាយចាំមើលឡាយបងអត់ចេះស្រួលតែបងលេខ1អូបាទលេខ2ស្ទាន់ដល់មុខលេខ1វិញបាទអបបាទទេបងបងមកជួបអីដល់ខ្ញុំអត់លះអត់លៀមទេខ្ញុំបង្រៀនទៅអស់ខ្ញុំអត់លះអត់លៀមទេបាទអត់ទុកខ្ញុំបញ្ជាក់ទៅបងមកតែម៉ូតូទៅខ្ញុំបង្រៀនតែនៅភ្នំពេញទៅមុខផ្សារអូស្អីបាទអេសិចតាមមើលឡាយបងកូដាយស៊ីបអសេរី2020ស្អាតណាស់បងបាទគុណស៊ីបអសេរី2020នេះគឺកូដាយស្អាតមែនតើវ៉ាវសេរីថ្មីបងខប់សេរីហ្មងបងអូអបបាទទេបងកញ្ចក់លុយមែនតើបាទស្រឡាញ់ណាស់តើតោះមានលុយទិញបាទសេអាទុកសិនដល់បងរៀង2020នេះគឺតម្លៃនេះ4300ខ្ញុំមិនចោះ800សល់3500អូ3500បងមកទិញខ្ញុំព្រីជូនបង100ទៅទៀតវិញនៅសល់តែ3400តម្លៃតែ3400ទេបងបងអ្នកនៅបណ្ដាខេត្តបងរុះរាន់កាយោរុះរាន់ខ្ញុំពេញមូតមកយកផងនេះបានស្រឡាញ់ណាស់គ្រឿងនឹងដូចគ្នាបងណាបងតិចអស់ទៅចាំមើលឡាយទៀតបងណាមកអត់ទាន់ក៏សុំ20តោណាពីតែជូន15មាន20តោដល់ចាំមើលឡាយទៀតបងណប់បាទអរគុណមកអត់ទាន់បានសំណាងមែនតើបាទរុះរាន់ឡើងបើណាចាំចាំបង
បងតែងតម្លៃ2000ជាងបងលូនប្រឆាលុយដែរបាទបងតែងយកតាប្រាបងយកទៅកលិបងយកទៅទាន់សម័យពេលបងតែកា3923អញ្ចឹងបាទដូចខ្ញុំនិយាយបងសន្សំលុយបងលក់លុយក្នុងកប៉ាល់มันសន្សំដាក់ទៅចាយអស់បងយក15មានតើតែងម៉ូតូបងណាបងយកលុយទៅតែងម៉ូតូបងតែងឲ្យពេលបងតែកាលុបបានលុយវិញអញ្ចឹងបានកលិទៀតអញ្ចឹងបងយូយូអាសងសុំ920ស្ដាងបងមួយជាតិកាត់ម្ដងធ្វើម៉េចបានស្គាល់រសជាតិម៉ូតូកលិពួកគេអូបាទពិសេសមែនតើបងបាទអែមអញ្ចឹងមកណាលីបតែញ៉ាំហាងណាតែញ៉ាំរត់ទៀតបាទប្របាទទេបងហើយប៉ាត់ជូនទៅដល់ពុកម៉ែបងប្អូនដែលចង់ដឹងពីហាងឆេងម៉ូតូបាទអត់ប្របាទទេបងណាសេតុកសិនណាបងខ្ញុំនឹងមកហាងជា XR វ៉ាវ XR នឹងមានម៉ូតូច្រើនច្រើនគ្រឿងទៀតបងហាងទី1ទៅទៀតខាងដើមហាងទី2ថ្ងៃនេះមានបងមានកដោពិសេសហាងទី2មានម៉ូតូអ្វីផ្លៃសម្រាប់ឲ្យបងប្អូនមើលចាំមើលទាំងអស់គ្នា XR Six មានបងតម្លៃ40ជាង50ជាងម៉ូតូយើងច្រើនអញ្ចឹងយើងត្រូវយល់ព័ត៌មានទាំងអស់បាទបាទ400អ្នកជាង500ឯងបង500ឯងតែគាត់មើល500អ្នកជាងត្រៀមសបាយភ្នែកទៅហើយបាទបងនឹងដឹងហាងឆេងម៉ូតូជាមួយ Idol ព្រោះ Idol ឡាយបន្តទាស់ប្រាប់ពីតម្លៃប៉ិតជូនទៅដល់អតិថិជនណាបាទអូឯងមែនតើបងចង់ដឹងពីតម្លៃប៉ិតបងចាំមើលឡាយរបស់នេះ39បងតម្លៃ20ជាង250ក៏មានណាបងទី1ទី1ឯងខ្ញុំដើរសាខាទី2ហាងទាំង2កន្លែងបាទគឺនៅចំពីមុខដល់ស្អីបងឡើងទៅស្តុកមកខាងឆ្វេងដៃហាងរត់ពីបងនេះខាងស្ដាំដៃទៅហាងរត់ពីទូលមុខគ្នាបងបាទអរគុណច្រើនពុកម៉ែបងប្អូនសៀមម្នាក់មួយបងបាទស្លាញ់គ្រប់ត្រួតបងណាខ្ញុំបញ្ជាក់តម្លៃសិន1000ម្ដងទៀតបាទវ៉ាវសិន1000បងប្អូនដែលស្លាញ់រੂរន់ឡើងបងបាទសៀឲ្យបងបាទអរគុណច្រើនបាទចាំទៅពីថៃបាទអរគុណគេទិញមុន10000ជាងវ៉ាវហើយគេលក់ថាតាម9000 10000តែខ្ញុំលក់តែ7000សៀទាំងអស់គ្នាបង300សល់ត្រឹមតែ6700បាទ6700បានសិន1000បងប្រាក់លេខការ៉េ5ទៀតបងណាមកតិចគឺបានសំណាងមែនតើអូពណ៌ទុចេកបាទពណ៌ទុចេកបងកាវ៉ាសាគីបងណាបាទពណ៌ទុចេកនេះកាវ៉ាសាគីបងសៀមម្នាក់មួយបងបាទស្លាញ់គ្រប់ត្រូវវ៉ាវអូអូនអូនតាមសិនតាមមួយឆ្នាំបងតេញទៅដល់ពីល្អបងបាយបារម្ភព្រោះខ្ញុំតេញសិនតាមម៉ូតូខ្ចីមិនសិនអត់ត្រូវដោះសឹកលំដាប់ហ្មងមកមិនដាប់ម៉ូតូណាបាទទីបងតម្លៃយក4300ខ្ញុំចង់13300ខ្ញុំព្រី200តែចាំវិញសោះ3100បាទអែមមែនតើបងចង់បានកាវ៉ាស្គីបងលឹមចាបង2300បង4300ខ្ញុំចង់13300ព្រី200តែចាំវិញសោះ3300បងបាទនឹងចាបើណាទីអត់ស្គីពីរនោះដូចគ្នាបងណា4300ចង់13300ថ្មីហ្មងណា3បាទ200តែចាំវិញតែសោះ3100 3100បងមាន2ពណ៌បងបាទមាន2ពណ៌បងណាបងប្អូនអ្នកគាត់ចង់បានម៉ូតូគុំចង់បានម៉ូតូតសម័យរੂរន់បន្តិចទាំងអស់គ្នាបងហាង Idol Sophea បងបាទ CVO ពណ៌តក្រូចបងបាទនេះបងសេរីថ្មីបាទ2020បង CVO នេះតម្លៃវា4300ខ្ញុំចុះ800នៅសល់ត្រឹមតែ3500បងតែ3500ខ្ញុំព្រីជូនបង100ដុល្លារតាក់វិញនៅសល់3400បាទតែ3400ទេបងណា3400បើសិនជាខ្ញុំមានអាសង្ឃ Bay Do បានទេឯសិនធើមានយកអាសង្ឃ Bay Do បានមានអូតូ Bay Do បានទេបាទយកមក Bay Do សំឡេងព្រោះបាទអរគុណលេខខាតដាក់លេខពេញអាចទៅ Bay Do បានដែរបងណាអូខេ Bay Do បានបាទខ្ញុំនឹងជួយទិញម៉ូតូបងទៅជួបបានតែព្រោះបងដឹងតែខ្ញុំលក់ស្រាប់ហើយអត់ប្រវាក់ទេហើយខ្ញុំលក់អត់ដោយហាងគេលក់ប៉ុណ្ណេះហើយឡើងប៉ុណ្ណោះអត់ទេបងមើលឡាយបងមើលប្រម៉ូសិនតម្លៃប៉ុណ្ណាគឺប៉ុណ្ណឹងអីអាយអាយដល់ឡើងកោតហើយមានសិត1000អេបងបាទលក់ម៉ូតូតាំងពី4អាប់ដេតបងឡើងវើសិនបាទតាំងពីហាង1ឥឡូវបាត់ហាង2ហើយហាង2អត់ទៅឆ្ងាយទៅលក់ផ្ទះគ្នាអត់ប្រវាក់ទេបងណាមកមែនតើសម្រាប់បងប្អូនអ្នកគាត់ចង់ទិញម៉ូតូបាត់ឡើងមកបុកសៅអីគឺមានហាងម៉ូតូរដ្ឋសភា2ហាងសម្រាប់ជួយបងប្អូនមើលម៉ូតូបាទស្រឡាញ់ពណ៌តក្រូចរੂរន់ឡើងបងមានតែមួយគ្រឿងនេះទេបងណាមិននិយាយកំហងបានទេបងបាទ2020បងលុយមែនតើបាក់ភ្លើងមួយកន្លោ2020បងបាទរੂរន់ឡើងស្អាតមែនតើកលិបមែនតើ2300បញ្ចុះ1000តត្រឹមតែ3500បាទ3500ខ្ញុំព្រីជូន130 3400តម្លៃតែ3400ទេបងពិសេសមែនតើបងសេរី CB 020បាទអូទុកពេញបងបងអើយ Idol បាទមានតម្លៃប្រមាណណា Idol យកមានតម្លៃចាប់ពី1000 2020មានបង21 22ចុះ Idol សុំញ៉ាក់ទុកឲ្យមើលតិចមើលបាទបាទអែនញ៉ាក់បានបងពិសេសមែនតើលុយមែនតើបងបាទវ៉ាវអាសង020អត់តន់ចេញទេបងបងໄຂតាមកថាអឺអាយដលលឺនោះការកាត់ស្បាច់ឆាប់ហូតតែខូចគាត់លើមក15នៅក្រោយបងតែម៉ូតូហាងអាយដលមកបារម្ភអូបារម្ភឲ្យបងពិសេសមែនតើអាយដលមិនតែជួយទួលពីណាច្បាស់លាស់ជួយតឡាទេអូបាទពិសេសមែនតើមាន10គ្រឿងជាងបើណា
ហើយយកឥឡូវឡើងចិត្ត20គ្រឿងហើយអូគៀក20គ្រឿងបាទបើសារបងប្អូនគឺចូលចិត្តឌូបហើយគាត់ស្រឡាញ់បាទគាត់កំងច្រើនហើយចឹងយើងលក់ដាច់អញ្ចឹងយើងជីយើងទិញច្រើនតែសម្រាប់ជូនដល់ពុកម៉ែបងប្អូនដែលស្រឡាញ់ចិត្តឌូបណាបាទពិសេសមែនតើរੂរាន់ឡើងមកណាបងមើលហាងខ្ញុំឥឡូវសិនដាក់ម៉ូតូសម្រាប់ជូនបងប្អូនទាន់សម័យទិញសេរីបងបាទសម្រាប់មួយបងចង់បានម៉ូតូតម្លៃខោកចង់បានម៉ូតូដែលតម្លៃប្រម៉ូសិនចង់បានម៉ូតូតម្លៃបត់បងដែលខោកជាងគេហើយល្អបងអាចមកទិញជាមួយហាងអាយដរទេបាទបាទពិសេសមែនតើខ្ញុំមានទទួលទិញនិងទទួលបាយដោនិងទទួលលក់ជីបឯងចាំមើលឡាយបងចាំមិនថាបងអូអេសិចចាំមើលឡាយសាយជាងហាជាងបងមានជាអសង់បងមានជាម៉ូតូធំក៏អាចយកមកលក់បានដែរខ្ញុំទទួលទិញទិញពីរាប់ដោយសុខជូនមកភ្លាមភ្លាមអពបាទទេបងណាពិសេសមែនតើជួយយកយកម៉ូតូបងឲ្យបានថ្លៃបងបងមកទិញម៉ូតូវិញបងបានមើលឃើញឡាយហើយបងបានកន្លែងប៉ិតប៉ិតហ្មងណាបងណាបាទអពបាទចឹងបង AR15 នៅខាងក្រោយដូចបងបាទពិសេសមែនតើអូបាទពិសេសមែនតើលយមែនតើឌុកសិតតែនៅក្នុងបេះដូងឌុកចិត្តខ្ញុំដែរបាទឌុកបងសាមែនតើខ្ញុំសុំតែសារឌុកងលក់ដាច់មកតែសង់សុន8ប៉ិនអត់ជាងបងដូចអនថ្លៃតម្លៃសិតតែ2000ជាងនឹងចាំ300តម្លៃ30ជាងបាទអនថ្លៃតម្លៃសិតតែ2000ជាងទេហ៎2000ជាងហើយមកជីអត់ទាន់ឌុកទេបាទយកមកដោបានបងអត់ប្រហែលទេបងយកម៉ូតូធំវាយដូងម៉ូតូធំម៉ាសិនរត់វិញមកគឺឌុកគឺរំដាប់លេខ1លេខ1បាទហើយល្អគឺតាំងតែបាទA15 បងបាទបោះថៃបងណាបោះថៃស្រីហ្មងបងអូ A15 បងបោះស្រីបោះយ៉ាងមហាបោះថៃបងបាទពិសេសមែនតើបាទទូគឺបោះក្រុមហ៊ុនចំហ្មងណាតម្លៃមានចាប់ពី1200 1800 2122អញ្ចឹងបើបងចង់បានឌុបបោះក្រុមហ៊ុនស្រីបាទមកតាក់មានហេឡូបងធွာសាមអ្នកមួយអាចអាចថ្មីថ្មីល្អល្អបងប្អូនអាចបាទគៀប600ហ្នឹងឯងល្អរស់ស្គៀបបាទឌុបបោះស្អាតស្អាតមែនតើមានតម្លៃចាប់ពី1700 1800 2122មានសេវាជួសជុលតារាសម្រាប់ពេលពេញមួយឆ្នាំពិសេសបងតេសេវាបានមួយខែមកបងពេញម៉ាសិនពីរឈុត30 20លីត្រជួសការពីរសម្រាប់ពីមួយសេវាជួសជុលរយៈពេលពេញមួយឆ្នាំបងតេញឲ្យលោកបានលុយវិញក៏មានម៉ូតូអាចយកមកវិញទៅបានចឹងបងចង់បានម៉ូតូតម្លៃធូរចង់បានម៉ូតូល្អបាទខ្ញុំឡាយបន្តតពីឯដរដ្ឋសភាហាងរដ្ឋសភាបងមាន2កន្លែងគឺនៅទល់មុខផ្ទះគ្នាបងដាក់រដ្ឋសភាបងណាចង់បងបងអូនមើលហាងម៉ូតូមិនមែនដាក់រដ្ឋសភាគឺមិនមែនទេបងមើលឡាយគេឡាយដែរតែមិនហាងរដ្ឋសភាមិនមែនទេចង់បងមើលឡាយបងឃើញឯដរតពិសេសឃើញហាងឯដររដ្ឋសភាបាទវាយដោបានអសងបងណាបងចង់បានម៉ូតូល្អបងចង់យកម៉ូតូមកលក់បងអាចមកចង់ពីមុខតោតែបានបាទបងចុះពី start អូឡាំពិកមកដល់ stop អូស្អីអីសិនធើចាំតិចឡើងពី stop មកសងខាងមានមកជួលលក់ម៉ូតូតើឯដរអូខេបងឡើងមកជួលលក់ម៉ូតូឲ្យលក់កង់លក់ធុកបាទចុះឯដរបាទឥឡូវមកអូស្អីមិនឃើញតែម្ដងលក់ធុកបាទលក់កង់មានហាងម៉ូតូដែរមានហើយបាទសុខភាពបងណាមានពីសាខាទៅបងគេថាអើយសាខាខ្ញុំនៅអូស្អីបាទមកអូស្អីមានទេមានតែជួបគ្នាបងធំសុខភាពមួយប៉ុណ្ណោះគឺលក់នៅចំពីមុខតោអូស្អីមានពីកន្លែងខាងស្ដាំដៃក៏ហាងរដ្ឋភិបខាងស្វែងដៃក៏ហាងរដ្ឋភិបមាននេះម៉ាសិនធំបងសិន1000ចង់យកម៉ូតូមកលក់ឬចង់យកមកបាយដោឬមួយបងប្អូនចង់មកទិញម៉ូតូបងប្អូនអាចមកចំពីមុខតោអូស្អីបានមកជួលលក់ទៅប៉ះលក់កង់បងម្ដងឃើញហាងរដ្ឋភិបអូបាទពិសេសមែនតើបងឌុកបងជីពីលើបាទឌុកជីពីលើតម្លៃប្រហែលឌុកមានតម្លៃចាប់ពី1700 1800 21 22ព្រោះឌុកមានចិត្ត20គ្រឿងបាទបងចង់បានឌុកមួយណាដែលថាបងស្រឡាញ់បងអាចមករើបានបាទមើលរើសមកស្រឡាញ់បងអាចធ្វើតេសបងអាចជីសាបានបងណាបងមិនត្រូវអត់យកលុយបាទសិត1000បងតម្លៃ6700បងចិត្តបងអាចមកមើលសិនបានបងណាឌុកមានចាប់ពី1700ដល់22មើលតេសសិនបានសម្រាប់បងប្អូនដែលចង់បានបងអេកអេមានច្រើនគ្រឿងបងអេកអេមានច្រើនគ្រឿងបងណាវ៉ាវអីគេឡើយបងគេឡើយពេញតែមួយទៅទៀតទៅដល់ហើយបងភូសាអេសមានបងមានមកកាផ្លែបងមានតកុកស្រីហើយនេះម៉ែឯងក៏មានដែរពួកខ្ញុំបើកពីកន្លែងឯហាងខ្ញុំទល់មុខគ្នាចុះខ្ញុំដាក់បានម៉ូតូច្រើនសម្រាប់ជូនដល់អតិថិជនឡាយច្រើនពីមុនខ្ញុំដាក់មហាដាក់ទៅជាទៀតបងប្អូនខ្លះក៏គាត់ឡាយទៅក៏ចង់ឃើញម៉ូតូប៉ុន្តែដោយសារកន្លែងទៀតយើងអាចដាក់បានតែប្រាប់ពីកន្លែងគាត់បើឃើញម៉ូតូដូចអញ្ចឹងឯងអែវ៉នអូអែវ៉នមានមួយគ្រឿងបងឯនេះចូលស្តាប់ឲ្យបងអែវ៉នណានៅសាខាថ្មីចាំបន្តិចបងអែវ៉ាន់មានមួយគ្រឿងពណ៌ក្រហមសិត1000តម្លៃ6700តម្លៃ6000មកណាអស់មួយគ្រឿងណាអីដបាទឥឡូវយើងលក់បាត់ប៉ុន្តែបងក៏កំងអែវ៉ាន់ណាយើងអស់ប៉ុន្តែថ្ងៃនេះគឺខ្ញុំចូលមួយគ្រឿងដល់បាទខ្ញុំចូលមួយគ្រឿងណាបាទបាទចូលមួយគ្រឿងបងបាទចឹងអែវ៉ាន់ថ្ងៃនេះគឺខ្ញុំចូលមួយគ្រឿងចឹងតាទៀតបងយ៉ាងមើលអែវ៉ាន់នៅសាខាទី2បងណាបាទបងចង់ដឹងថាអែវ៉ាន់តម្លៃប៉ុន្មានបងចង់ដឹងអែវ៉ាន់ស្អាតយ៉ាងណាចាំមើលឡាយរបស់គ្នាបាទហេឡូបាទអរគុណហេឡូសួស្តីទៅទៀតទៅដល់ហើយ
ើយបាទ CB មានចាំមើល live បង CB អស់ហើយដល់ចាំមើល live ទៅជប់ខ្ញុំប្រាប់ចឹងបងចង់បានណាអីមកអីមើល live ឬមួយបងអាចឆ្លាញ់ CB បងអាចឆ្លាញ់អំខ្លះបងអាចមើលបណ្ដាញផ្សេងបានអូបាទពិសេសមែនតើរួចរាល់ឡើងបើណាតែ2,000 ជាង 3,000 តែបើសិនរត់អត់ទាន់ទៅវិញវ៉ា600ហើយបាទពិសេសមែនតើបងតម្លៃចាប់ពី 1,800 1,700 21 22ចេញហើយចំណេញលុយទៀតបាទពិសេសចឹងបងណាក្លីបមែនតើរស់រាល់ឡើងបងបាទហើយពិសេសបង R15 បាទអូយ R15 មកខ្ញុំសុំឡើងតិចទេបងណាបាទលុយមែនតើបងហើយបងភៀបាទអរគុណសៀមម្នាក់មួយបងបាទ600នេះឲ្យបាទសៀទាំងអស់គ្នាបងរត់សុភាច្បាស់ច្បាស់ហើយបានហើយไอดอลបានហើយរដ្ឋាភិបាលបានបាទប្របាទទេបងណាឲ្យទៅឆ្លាញ់គ្រប់ត្រួតបងស្ទែម្នាក់មួយមកបងអរគុណច្រើនគឺមកដែរ R15 សួស្ដីไอดอลកាលៈភងតណមកថ្មីហ្មងណាបាទដល់លោកខ្ញុំនិយាយចឹងខ្ញុំ live គឺខ្ញុំ live ពីម៉ូតូខ្ញុំ live លក់ម៉ូតូបងចង់យកម៉ូតូមកវាយដូរក៏បានបងស្ទែបាន 1,000 មក K មកបងបាទម៉ូតូមកលក់បានបងចង់ដឹងពីតម្លៃម៉ូតូបានចុះបងចង់ដឹងតម្លៃម៉ូតូទៅម៉េចបងមើល live ព្រោះពេលដែលខ្ញុំ live គឺខ្ញុំប្រាប់ពីតម្លៃគ្រប់គ្រឿងម៉ូតូចែកទៅម៉ូតូមួយណាក៏ខ្ញុំប្រាប់តែខ្ញុំអត់ឲ្យច្រឡោះពេលដែលម៉ូតូថ្មីគឺខ្ញុំប្រាប់ពីតម្លៃផ្ិតៗជូនដល់អតិថិជនឆ្លាញ់សិត 1,000 បាទរួនមកមានតែមួយណាសិត 1,000 ដាក់អីក្រេ5ទៀតទៀតតែខ្ញុំជីស្អាតឲ្យមើលណា XR3 ជាងបងបាទបាទចាំលោកខ្ញុំបញ្ជាក់ដឹង XR5 សេរី2019ថ្មីដែលតាំងតលាក់មកកុងតឺន័រនេះគឺឆ្លាញ់អាយដបាទគុន2900ខ្ញុំចောက် 400សល់ 2500 ថ្លៃតែ 2500 ទេបងបាទសេរីថ្មី019បងលុយមែនទេអូបាទពិសេសចឹងបងណាចាំចឹងបងបងមកតែបន្តហានអូខ្ញុំតលៀមរយៈពេលពេញមួយឆ្នាំមិនសិនមកបាទមកអេចាំអត់ Air 1ទាំងអស់គ្នាតលៀមមកអេបងចាំអត់ Air 1ទៅទៀតទៅដល់ថាកាទី2 Air 1នៅថាកាទី2សៀមម្នាក់មួយសិនបងបងកំងយើងឡាយគាត់ទួពេលណាក៏ Air 1 Air 1មាននៅ Air 1មានថាអត់ស្គាល់មានឥឡូវថ្ងៃនេះមានមានហើយចង់និយាយថាដឹកបងថ្ងៃនេះដឹកបក្រុមហ៊ុនអូត្រីបងយើងអត់ទេណាឬមួយក៏គាត់តាំងតែប្រាក់ធួរអេស្រីមានបាទតម្លៃ3ជាងតែទៀតបាទកំបានពី R1 បាទខ្ញុំចង់បានណាស់បាទរੂរាន់មកណាតន់តម្លៃប្រូម៉ូសិនពិសេសបាទចឹង R15 នេះគឺខ្ញុំសុំបញ្ជាក់តម្លៃ2900ខ្ញុំចោះ400សល់2500ខ្ញុំពីជូនបង200,000ទៅផ្ទះវិញចឹងនៅសល់2450បាទតម្លៃតែ2450ទេបង R15 បងស្រីថ្មីបាទខប់ស្រីមកបងលុយមែនតើកលិបមែនតើរੂរាន់ឡើងមកណាបាទអរគុណច្រើនមែនតើមកបាទអែមអញ្ចឹងបងពិសេសមែនតើបោះស្រីនបោះយ៉ាមហាបងបាទមើលកាទៀបានបងបោះយ៉ាមហាស្រីនមកបងសៀមម្នាក់មួយមកបងអរគុណច្រើនមែនតើបងពុកម៉ែបងប្អូនតើឆ្លាញ់គ្រប់ត្រួតបងពិសេសមែនតើបាទកលិបមែនតើអូយពណ៌ក៏កលិបដែរបងណាបាទបងមកតិចបងនៅទទួលបានផ្លាក់លេខភ្នំពេញភ្លាមពីហាងឯដល់អូយបាទអែមមែនតើបងបាទអែមអញ្ចឹងបងណាពិសេសមែនតើបាទសៀមទាំងអស់គ្នាបងបាទឆ្លាញ់គ្រប់ត្រួតនៅឧតនៅសាខាថ្មីមួយទៀតបងបាទអូបងចង់បាន XR បងចង់បានឃើញម៉ូតូផ្សេងផ្សេងចាំដើរទៅមើលសាខាទី2ចាំតិច MSX បាទ R1 បាទ R1 ទីបងដើរទៅលើបងខ្ញុំដើរទៅលើនៅសាខាទី1ទៀតពេលខ្ញុំឡាយចាប់ខ្ញុំដើរទៅសាខាទី2ណាបាទ 1000cc ទុកឲ្យខ្ញុំអេបងដល់ route បងឡាញ់បាទ route បាទគាត់យើង 1000cc ទុកគាត់សុំមកគាត់មើលតិចទៀតអូយមើលតិចទៀតមើលបាទពិសេសមែនតើអូយគេមិនឆាយតែគាត់ចាំបានហ្មងបាទអូយបាទឡុងហ្មងភ្លើងបាញ់និយាយបងនេះលោតទៀតបងបាទភ្លើងលោតទៀតណាវ៉ាវអូយបាញ់និយាយទេបងបាទអត់កញ្ញាញ៉ាក់ស្វាងកាមេរ៉ាបាទដាក់ភ្លឹកងឹតមុខមកបាទលោកឡានបាញ់និយាយម៉ាច់និយាយទេបងឡានឡានខ្ញុំខ្មាស់បាទដុកបងមានគ្រប់សេរីម៉ាក់អីក៏មានដែរសិត1000តម្លៃប្រហែលបងសិត1000គឺតម្លៃវាគេពីមុនគេលក់សិតតែ10000ជាង10000ជាងខាងឆេងវាដូចជា9000ទៅដល់10000អូតែខ្ញុំលក់តែ7000ទេបាទតែខ្ញុំមិនចោះ300ទៅផ្ទះហើយខ្ញុំឲ្យ300ទៅផ្ទះជប់លៀងបាទតែតត្រឹមតែ6700ឯងរណាមានផ្លាក់លេខការ៉េ5ផ្លាក់លេខការ៉េ5ទៀតអូបាទរយូរហើយហ្នឹងហើយបងជួបហើយរយូរហើយខ្ញុំឲ្យមើលប្រាក់លេខបាទអរគុណច្រើនមែនតើស្ទែម្នាក់មួយបងពិសេសមែនតើកលិបមែនតើបាទលុយមែនតើបងវ៉ាវបាទពិសេសមែនតើការ៉េ5បងបាទអែមចឹងបងណាបាទអែមហើយបាទពិសេសហើយបាទកលិបមែនតើ XR នៅខាងមុខបងសម្លាញ់បាទ CVO 150មានវ៉ាវស្អាតមែនតើបាទ CVO 600ចាំមើល live បងវ៉ាវចង់បានណាស់តែនៅឆ្ងាយពេកអត់ថ្ងៃទេបងចំណាយពេលមួយថ្ងៃបងអត់ថ្ងៃទេបាទគេតាមខែចង់ទិញម៉ូតូនៅហាយដល់នៅភ្នំពេញនៅមកអូសេបងចំណាយពេលថ្ងៃបងឡើងឡានឬឡានតាក់ស៊ីឡានក្រុងសៀបបានមកខែមកបងខ្ញុំពេញមកដល់ខ្ញុំមកដល់អត់ស្គាល់ភ្នំពេញទេអាយដល់ពេលដែលបងមកដល់ពេលឡានបងខោអាយដល់នឹងចេញទៅយកតម្លៃប្រម៉ូសិនបង6700ពេលបងមកទិញម៉ូតូអាចខ្ញុំជូនបងដាក់ពេលឡានតម្លៃក្រៃ5ខ្ញ
ខ្ញុំព្រីទៅជួងមកទៀតអូបាទមែនតើខែតែចង់បានម៉ូតូល្អចង់បានម៉ូតូថ្មីថ្មីបងឡើងដល់ទីនៅភ្នំពេញមកទីហាងណាហាងរដ្ឋសភានៅណាមិនមែនទីលំទេមិនមែននៅសំពៅមាទេគឺនៅចំពីមុខដាអូរស័យប៉ាត់ប៉ាត់អូបាទពិសេសមែនតើហាងឯដល់មានមហាកន្លែងយើងខ្ញុំមើលពីរកន្លែងបាទតោះដាក់ម៉ូតូកលីបមកបាទសិត1000មិនដែរមានតម្លៃប៉ុណ្្នឹងទេបងទិញទៅមិនខុសទេបាទដូចខ្ញុំទេខ្ញុំទិញមកហើយមកគ្រឿងហ្នឹងខ្ញុំលក់ប្រម៉ូសិនអូនៅប្រទេសគេបាទចឹងបាទមើលឡាយខ្ញុំគាត់អត់ទាន់ទិញពេលហ្នឹងប៉ុន្តែគាត់អាចមានឱកាសទិញពេលដែលខ្ញុំពេលដែលគាត់មានលុយគាត់មើលឡាយខ្ញុំមួយថ្ងៃពេលដែលគាត់សាប់បាទសេអាបាន 1K មក700 អ្នកជាងហ្នឹងគាត់បានអាណាដែលខ្ញុំទិញបានខ្ញុំប្រម៉ូសិនគាត់អាចមកយកបាទអរគុណច្រើនបងដែលជួយកុំភ្លេចជួយ share live page ដើម្បីចំណេញចឹងបាទកុំភ្លេច live page ថ្មីបងយើងមនុស្សម្នាក់ម្នាក់តែងតែប្រាថ្នាចង់បានម៉ូតូកលិចចង់បានបាទអរគុណជឿថាបងថ្ងៃណាមួយបងនឹងទិញចឹងបង 600 កាំមើល live បងបងមើលហាងឆេងម៉ូតូលេងលេងចឹងណាអត់ប្របាទេបងសម្លាញ់ហើយមានលុយគ្រប់ហើយរុះរាន់មកយករុះរាន់មកយកបងបាទទៅយកមកវៃដូកានយកមកលក់បានអូយងាយមែនតើបងពិសេសមែនតើបងលោកវិញមានតម្លៃចាប់ពី1700 1800 21 22អញមករើបានបង1000តម្លៃវារាប់ម៉ឺនឥឡូវខ្ញុំលក់7000 2300សល់6700តម្លៃតែ6700បានទីពីអសេរី2023តម្លៃវា4300ខ្ញុំចុះ800សល់3500ខ្ញុំព្រីជូន100សល់3400តម្លៃតែ3400ទេបង4300ក៏ចុះ13300ព្រី200សល់3100បានតម្លៃតែ3100ដូចនេះ3100ដូចនេះប្រម៉ូសិន2200ដូចនេះអូ3200 3100បាទពិសេសមែនតើបងតម្លៃពិសេសកាន់តែពិសេសទៀតហើយបងបាទ2900 3400ដល់2500អូបាទពិសេសមែនតើបងបាទបានតែ200បងសម្លាញ់បាទឥឡូវ KO ចូលស្តុកហើយ KO មាន4គ្រឿងបាទបាទពេលល្ងាចមើលឡាយបងរាល់ថ្ងៃហ្នឹងបាទអរគុណអំធីចាំមើលឡាយចូលស្តុកហើយណាចូលស្តុកហើយ KO បាទមាន4គ្រឿងបងណាបាទរੂរាល់ឡើងតតម្លៃប្រម៉ូសិនពិសេសអូយភ្លើងបាច់ងាយបាទពិសេសមែនតើស្អាតណាស់អូយកំឡាំង250ប្រើបិចរណាមានបងបាទតម្លៃតែ1000ជាងបាទរណាមានបងហេអូស្ពតឥឡូវនេះគឺខ្ញុំប្រម៉ូសិនពិសេសតម្លៃវា2300បងមកទិញឥឡូវខ្ញុំលក់ជូនត្រឹមតែ1800តម្លៃតែ1800ខ្ញុំព្រីជូនបង200000ធ្វើទៅហូចទៀតវិញវ៉ាវតើត្រឹមតែ1750តម្លៃតែ1750អូស្ពតឥឡូវនេះមានស្តុក4គ្រឿងចឹងសម្រាប់បងបងដែលគាត់ចង់បាន KO Sport យកទៅជីមាន4គ្រឿងណាវ៉ាវបើចង់បានម៉ូតូកលីបមកទិញទាំងអស់គ្នាបងគិតថា1800គឺព្រី200000គឺតម្លៃថោកមែនទែនអត់ដែរមានម៉ូតូណាតែ15450បងបងថាគាត់មើល live គាត់ឆ្ងល់ជួយហាក់ដូចទៅលក់ថោកមែនបងដោយសារកន្លែងខ្ញុំគឺលក់បោះដុំលក់បោះដុំបងតម្លៃបងយកទៅជីក៏ចំណេញបងទិញយកទៅលក់ក៏ចំណេញហើយបាច់បងយកត្រង់គ្រឿងឲ្យបងមកទិញមកគ្រឿងមកគ្រឿងគឺបងមើល live មកគ្រឿងតម្លៃមួយណាបងមកយកមួយណាបងបងមើលអានេះចាំ2003ខ្ញុំចុះប្រម៉ូសិន1800ព្រី200000បងមកយកណាបាទតម្លៃពិសេសទួមកសិនហើយមែនតបាន200000ទេបងដឹកមកនេះទៀតបានការតនារយៈពេលពេញមួយឆ្នាំអូដឹកមកនេះទៀតបានព្រីម៉ាសិនពីឈុតស្កាំងប្រភេទនេះធ្វើការពីវត្តភាពមួយតែហើយពិសេសលក់បានលុយវិញបាទរុះរាន់ឡើងបងមាន4គ្រឿងបងណាពិសេសមែនតើក្នុងស្តុក4គ្រឿងបងណាវ៉ាវតម្លៃ2300ខ្ញុំមកចុះសម18001800ខ្ញុំព្រីជូនបង200000ទៅផ្ទះវិញអូបាទពិសេសមែនតើបងអរគុណច្រើនមែនតើសាមម្នាក់មួយបងតែ15ពណ៌សខៀវនោះគឺតម្លៃគឺថ្ងៃនេះគឺកប់ហ្មងកប់ហ្មងបងនោះបាទខ្ញុំមកតាក់បាទអឺ15នេះថ្មីថ្មីបងនោះមកតាក់បងខ្ញុំលក់ជូនបង2500ខ្ញុំចុះ300សល់2200តម្លៃតែ2200ទេបងបងតែចង់បាន15ត្រឹមតែ2200រួចរាល់មកយកមានបាទមានមួយគ្រឿងមកណា1000ជាងក៏មានដែរអូយបាទពិសេសមែនតើ2200ណាបាទ2200សាមអ្នកមួយមីហ្មងតម្លាក់ពីជប៉ុនមកអត់ទាន់ជីចុះខ្មែរតម្លៃវាខ្ញុំលក់2900ចុះ400ដល់2500វ៉ាវបាទបងធေါ်បញ្ចុះតម្លៃកប់ហ្មងបាទអរគុណបងធေါ်អរគុណបងធေါ်ជួយសាមបងមួយអ្នកមួយសាមអ្នកមួយបាទអរគុណច្រើនព្រោះថ្ងៃនេះបងមិនតម្លៃសាខាទី1បងឡាយសាខាទី2ព្រោះសាខាទី2ថ្ងៃនេះដាក់ Airborne ច្រើនបាទដាក់ច្រើនតែជា10គ្រឿង10គ្រឿងតែម្ដងថ្មីអត់ដៃបងប្អូនអត់ដៃឃើញមកស្រីថ្មីបងខប់ស្រីហ្មងបងបងតែគាត់ចង់បានដូចបងបញ្ញាដើមចិត្ត20គ្រឿងបាទខ្ញុំទិញនេះតម្រូវជូនទៅដល់បងប្អូនអត់ទេជូនតែគាត់ស្រឡាញ់បកខំចោបកកំងតម្លៃក៏ពិសេសដែរបងណាបានដូចណាឃើញអាយដល់លក់ដាច់មែនតើថ្ងៃនេះមានស្ងាត់ស្ងាត់ជុំហើយស្ងាត់ស្ងាត់លក់បាន7គ្រឿង7គ្រឿងបងបាទអរគុណចាំតែសម្រាប់បងប្អូនដែលគាត់គាត់អេសិចចាំមើលឡាយ7គ្រឿងហើយបើទិញចូលវិញទិញ20គ្រឿងអូយបាទថ្ងៃនេះទិញបាទថ្ងៃនេះមកព្រឹកចុះបងប្អូនដែលគ
យកលុយចាយគាត់លក់ដូរសេរីទិញចូលបាន20គ្រឿង20គ្រឿងបងថ្ងៃនេះពិសេសមែនតើបងគាត់ចង់លក់ម៉ូតូយកមកលក់ Idol បងអសង្ឃសូន18កន្លែង710ពេលដែលបានបងយកម៉ូតូ3920ជាងលក់ឲ្យខ្ញុំអណាបងបងបានខ្ញុំអមែនចុះ Idol គេយកម៉ូតូមកលក់ឲ្យច្រើនមែនបានអមែនបាទព្រោះដោយសារពេលដែលបងអ្នកជីគាត់យកមកលក់ខ្ញុំនឹងទិញឲ្យខ្ញុំទុកចាំមើលឡាយសិន800បងយកទឹកជីទៅវិញបាទសិន1000នៅក្រោយចឹងដូចខ្ញុំបញ្ជាក់ចឹងបងទិញពីបងអូនដូចទិញពីអ្នកជីចឹងណាបាទទិញពីបងអូនដូចទិញពីអ្នកជីចឹងចឹងដូចខ្ញុំបញ្ជាក់ចឹងម៉ូតូខ្ញុំមិនមែនផលិតម៉ូតូបានខ្លួនឯងទេខ្ញុំមិនមែនផលិតម៉ូតូបានខ្លួនឯងម៉ូតូខ្ញុំសិតតែទិញពីបងអូនអ្នកជីសិតតែតម្លាក់មកពីប្រទេសថៃសិតតែតម្លាក់មកពីប្រទេសជប៉ុនបាទចាំមើលបងរហូតបងធោះសេបាទកូនចាំកម្មវិធីបងហៅបាទឌុកមាននៅក្រៅនោះបងពិសេសមែនតើបាទស្អាតមែនតើហើយជឿបងទៅទៀតខ្ញុំឲ្យទៅមើលឌុកនៅមុខទៀតវ៉ាវអាយដល់ថាអត់មានច្រើនសម្រាប់ជូនដល់អតិជនប្រហែលគាត់មករើឌុកមានតម្លៃចាប់ពី1200 1821 22ហ្នឹងបាទពិសេសមែនតើបងសិត1000នៅខាងក្រៅបាទក្លីបមែនតើដូចខ្ញុំបញ្ជាក់ចឹងតម្លៃបងដើមឲ្យអត់ប្រហែលមានតែមួយគ្រឿងផ្លាក់លេខការ៉េ5ចង់បានមកយកបិទមាន2គ្រឿងឯនេះតម្លៃប្រម៉ូសិនបិទមានបងតែទៀតបងចង់មើលបិទចង់មើលម៉ូតូដូចខ្ញុំបញ្ជាក់ចឹងទៅតាមខាងទី2ទុនមុខទៀតបងបាវ800ឯសែបានមួយខែមកបងបងឡើងពីស្តុកមកខាងស្ដាំដៃខាងទី1ខាងឆ្វេងដៃគឺខាងទី2បាទទៀតពេលដែលខ្ញុំឡាយខាងទី1ចាប់នឹងការតម្លៃខាងទី2សែទាំងអស់គ្នាបងអូឲ្យមានតែពេញទៅពេញទៀតវ៉ាវចាំមើលអូតសាខាថ្មីមើលបាទតែពេញផ្ទះទៀតរឹតតែពេញផ្ទះទៀតបងបាទថ្ងៃនេះចូលសេរីថ្មីច្រើនមែនតើបាទចាំសម្រាប់បងដែលគាត់ចង់បានម៉ូតូក្លីបជីទៅធ្វើការជីទៅដើរលេងជីក្លីបបងមកទិញម៉ូតូហាងអាយដល់របស់គ្នាបាទអេអ1ចាំអូតថ្លៃទាំងអស់គ្នាតិចទៀតបងណាបងខ្លាំងបើតាជួយអាយដល់ខ្ញុំហើយបានជីទៅស្រុកផងឥឡូវខ្ញុំហើយទៅមិនសូម20ខែ10បងខ្ញុំហើយតែត្រូវទៅព្រោះតែទីអ៊ំទូកបាទមកខែជាសូម20ខែ11បងខែ11ខ្ញុំទូបានមកដល់ហើយបាទពិសេសពេលដែលបងទិញឥឡូវបងបានជីទៅធ្វើការបងជីបានជីទៅដើរលេងគឺកលិបបាទសិត1000តារ៉េ5ហ្នឹងហើយនោះនៅក្រៅបងសំឡាញ់សិត1000តារ៉េការ៉េ5បងចង់និយាយថាខ្ញុំនិយាយមែនតើលើកទី1ដែលទិញបានសិត1000បាទពិសេសមែនតើបងអូកលិបណាស់បើលក់តែបាន3ដល់ការជីបាទបាទការ៉េ5នឹងហ្មងបងព្រោះអានេះលក់ឯណាក៏ដឹងអាដល់គូដែរបាទការ៉េ5នឹងហ្មងបងไอดอลបាទសាច់1000ដាក់លេខការ៉េ5នេះថ្ងៃនេះគឺខ្ញុំលក់ជូនបងពិសេសមែនតើគឺថ្ងៃនេះខ្ញុំលក់ជូនបងកន្លែងគេលក់ទីទៅឯណាបាទខ្ញុំនិយាយតាមម៉ូតូបាយ1ខែបងបាទសេទាំងអស់គ្នាបង9000ទៅដល់10000វ៉ាវប៉ុន្តែខ្ញុំលក់ប្រម៉ូសិនតែខ្ញុំសឹងតែណាលក់អីសិនថយចាំបន្តិចផ្លាក់លេខការ៉េ5មកណាខ្ញុំលក់នេះដូចតែលក់ឲ្យបងយកទៅចំណេញចឹងហើយពិសេសសម្រាប់បងដែលគាត់មើល live ខ្ញុំចង់គាត់បានយកតែប្រោតដឹងថាអូទិញហាងរដ្ឋភាពគឺបានចឹងបានចឹងទៅចំណេញចឹងបាទកន្លែងខ្ញុំលក់ជូនត្រឹមតែ7000ខ្ញុំព្រីគាត់300ទៀតវិញសម្រាប់ជប់លៀង300បងចូលការ៉ាអូខេក៏បានវ៉ាវទៀតវិញបាទដល់បងចំណាយ16700បាទរកណាមានកាបាស្គីសិត1000ដាក់លេខការ៉េ5ផ្លាក់លេខការ៉េ5ទៀតដេបហ្មងខ្ញុំមកម៉ោចន់ពេកប្រឡោបងប្អូនអត់ទាន់មកយកបានជីមួយថ្ងៃពីរថ្ងៃបាទពិសេសមែនតើបងបាទស្លាញ់មែនតើស្លាញ់មែនតើបងអញ្ចឹងសម្រាប់បងដែលគាត់ស្លាញ់អាចមកយកបានអាចមកយកបានបងណាបានទុកឯងដល់ជីបាទ winner មានបងមានមកណាបងចង់បានជីកាបាស្គីសិត SL ក៏មានដែរបងមានក្រុមសេរីបងសិត2 5ណាបាទបាទមកសិនបាញ់និយាយទេបងបាទមកខ្ចីបងមកខ្ចីអត់យកលុយមកខែបងបាទអូយមកខែអស់មកខែទៀតហើយបងអរគុណច្រើនអញ្ចឹងសម្រាប់បងជួយស្ទាំម្នាក់មួយបងដែលអត់ជាន់ live page បង live page ទាំងហ្នឹងបងណាបងនឹងទទួលបានដឹងពីហាងឆេងម៉ូតូទៅទៀតខ្ញុំឲ្យមើល XR បងណាទៅទៀតខ្ញុំឲ្យមើលសាខាទី2ទៀតបងបាទថ្ងៃនេះមានម៉ូតូចូលច្រើនអូសាខាទី2មានអ្វីខ្លាំងសម្រាប់ជួយដល់អតិថិជនបងជួយស្ទាំ live page ម្នាក់មួយសេទាំងអស់គ្នាបងបងនឹងបានដឹងពីហាងឆេងម៉ូតូទាំងអស់គ្នាវ៉ាវបាទចាំដឹងហាងឆេងម៉ូតូពិតទេរុះរាល់ឡើងបងចាំមើលបាទសបាយភ្នែកមកបាទសបាយភ្នែកមកបងថ្ងៃនេះបងមកខេខ្ញុំឲ្យមើលអាសាច់15សបាយភ្នែកទីចឹងអើបងធေါ်ថាសត1000ដល់ពេលណាបានស្រាក់ឯងបងធေါ်អាចប្រសាបានអាចប្រសាបានមកទិញក៏បានដែរអើបបាយនៅខាងក្រោយបាទផ្លាក់លេខការ៉េ5អូនអើយខ្លាំងណាស់ខ្លាំងណាស់បាទមកលឺសំឡេងណាស់អូយពីណាក៏មើលដែរបាទអែមហ្មងយើងមានលុយទិញស្ដាយលុយបាទសិត250 SL បងតម្លៃម៉ានតម្លៃយើងដូចខ្ញុំបញ្ជាក់ចឹងវាលក់តាម9000 10000តែខ្ញុំលក់តាម7000ឯងតម្លៃ7000វ៉ាវតែមើលឡាយរបស់ខ្ញុំ7000ខ្ញុំព្រី300តែតែវិញខ្ញុំសល់តែ6700ដាក់លេខការ៉េ5វ៉ាវពិសេសមែនតើឆ្លាញ់សិត1000ណាខ្ញុំតែឈ្មោះយកទៅឲ្យបងណាបាទអបបាទទេបង5
មានការព្រីមមានប្រាក់លេខត្រឹមទៅមួយកុំភ្លេចបាទសិត SL បាទនេះបងបងតែគាត់ចង់បានរួមរាល់បន្តិចមកណាបាទតែបើគិតពីគាត់មានអាសង្ឃអ្វីដូអាសង្ឃគាត់ថាតម្លៃ7,000 ចឹងចឹងគាត់ថែមតអេ15មានតម្លៃ10ជាងក៏មាន20ស្ដាង14,000នេះទៀតបានម៉ូតូជីរ៉ោអូអត់ប្រហែលទេបងណាវ៉ៃដូបានថែម13,000 4,000បានម៉ូតូងាយចឹងបងណាបាទនៅណានៅផ្សារអូសៃម៉ូតូអាសិចនេះគាត់ថែមតែ1,000ជាងអាសិចអូបាទពិសេសមែនតើបាទជូនពរឲ្យមានម៉ូតូច្រើនបងបាទអរគុណបាទ3,300ក្លាយតែ3,300 ASIC 15បងពិសេសមែនតើវ៉ាវបាទផាយកង់បងបាទអែមែនតើបោះស៊ីនបងធានាឲ្យបងយកលុយមកទិញម៉ូតូហាងខ្លួនអាស្រ័យលុយទេបាទអែអញ្ចឹងតែពេលបងទិញឲ្យបងលុយបានលុយវិញអត់ប្រហែលទេបងបានតោះសម័យ15មាននៅខាងក្រោយបងណាមានតម្លៃ10ជាងក៏មាន20ស្ដាងក៏មានបងបាទបងអត់ចេះជីអង្យាបងមកជួបឯងដល់ខ្ញុំបង្រៀនតែ10នាទីធានាថាមកចេះជីបងស៊ីបង1,000បងចាំមើលឡាយខ្ញុំតានាបង្រៀនតែ10នាទីធានាមកចេះអត់ជីអង្យាបើថាអត់ចេះជីខ្ញុំអត់ទៅមួយអត់ខ្ញុំចេះបាទមានគ្រប់សេរីបងរស់រាល់ឡើងបងបងអ្នកចង់ជីម៉ូតូធំបងមកជួបឯងដល់បងមកទិញម៉ូតូហាងឯងដល់បងបាច់រៀនទេបងទិញឲ្យតែខ្ញុំបង្រៀនតែ10នាទីចេះជីអូបាទស្អែកមកស្អែកបងធေါ်ប្រមាលក់អីបងធေါ်សម្លាញ់បាទរស់រាន់ឡើងមកណារស់រាន់បងពិសេសមែនតើរស់រាន់ឡើងតនអាកាសប្រម៉ូសិនបងចាំបងអេសិច15បងមានមានប្រហែលជា6គ្រឿងឥឡូវអូនៅសាខាទី1និងសាខាទី2អត់មានបងមិនលក់ទេបងតម្លៃនេះខ្ញុំលក់ជូន4,300ចោល3,300ទៅខ្ញុំបញ្ជាក់ចាំបងបងលក់ទៅចៃលុយទៅនេះខ្ញុំបងដាក់ឯកសារជាមួយនេះដើម្បីចៃលុយបងមកទិញលក់បានលុយសុខអត់ប្រហែលទេបងណាអ្នកលក់និយាយបានល្អណាស់បាទអរគុណបាទពីស្អែក015មានតម្លៃ20ជាងគឺបងអូនអ្នកគ្រប់គ្រងចាត់ពីឲ្យ5 SL បងតម្លៃ31គាត់ប្រមងថាអីល្អយកម៉ាក់ទីមកលក់យកម៉ាក់ទីមកលក់ចឹងខ្ញុំជីយឹមយកអាសង020ខែ11ពីមុនបងមើលឡាយបងស្គាល់ខ្ញុំតាំងពីខ្ញុំលក់តែ4គ្រឿងបងដឹងហើយខ្ញុំអត់ដែរមានម៉ាក់ទាំងលក់ទេមួយនឹងប្រហែលបាទតម្លៃ33បាទបើសាបងអូនគាត់គ្រប់គ្រងអីដល់ជួយអីដល់ជួយទិញម៉ាក់ទីយកមកឡាយមកខ្ញុំចង់បានតម្លៃនេះបង ASIC 15តាម3បានតម្លៃពិសេសដើម្បីបានតម្លៃថោកចឹងខ្ញុំជីយឹមសាម្នាក់មួយបងច្រើននៅភ្នំពេញបងណានៅភ្នំពេញតូមកផ្សារអូអស័យសុំចិត្តលក់ដីមកឡងមក200,000មកទិញតូឲ្យបងអូនវ៉ាវធម្មតាបាទមិនធម្មតាទេបងពិសេសមែនតើកលិបមែនតើតូថ្មីថ្មីសម្រាប់ទុកឲ្យបងអូនយកទៅប្រើវ៉ាវអត់ប្រហែលចឹងបងណាបាទចឹងសម្រាប់កលិបមែនតើតែចង់បានម៉ូតូយកទៅប្រើរួមរាល់មកទេសិនថានៅសាខាថ្មីបងខ្ញុំបញ្ជាក់បងអូនដល់កំណាំចិត្តរបស់ខ្ញុំគ្រប់គ្រងខ្ញុំថាអាយដលអាយដលឲ្យលក់ម៉ូតូឲ្យទាន់2,000ចុះចាំបានអត់បានរត់មកមើលបងស្រុកគេមានអីស្រុកយើងមានហ្នឹងអត់ប្រហែលទេបងអាប់ដេតចឹងមកណាស្រុកគេមានអីស្រុកយើងមានហ្នឹងវ៉ាវលយមែនតើចឹងក៏បងប្អូនខ្ញុំជីយាមទិញម៉ូតូកាត់ម៉ូតូថ្មីថ្មីសម្រាប់ជូនដល់បងប្អូនបាទពិសេសមែនតើខ្ញុំកាត់ឲ្យបងប្អូនក៏មើលទឹកភ្នែកមកជួយទិញជីទាំងអស់គ្នាវ៉ាវអឹមអេសិចប៉ុន្មានបងនេះបាទអឹមអេសិចបងអឹមអេសិចតម្លៃ015ខ្ញុំមានចិត្ត10គ្រឿង10គ្រឿង1,000ពីមុនចេញដំបូង2,700បងគ្រាប់ថាអឹមអេសិចចេញណាបានតម្លៃ2,000ជាងពីខ្ញុំចោះតែ800ថ្លៃតែ800នេះខ្ញុំព្រី20,000ទៅវិញតែ750ថ្លៃតែ750 015បោះសិនមានពណ៌ក្រហមពណ៌សមានគ្រប់ពណ៌បងមាន4ពណ៌មានលឿង1ពណ៌ទៀតបាទអូមានគ្រប់ពណ៌ហ្មង016នេះកែរៀងផ្នែក2ថ្លៃវា1,400ចោះសម12ថ្លៃតែ1,200ទេបងកែរៀង200,000ព្រី200,000ទៀតវ៉ាវមកមិនតន់អស់ហើយបងចឹងបើបងចាប់បានសិទ្ធិអាហាបបានដែរមុខឌឺមែនដែរអំធីចាំមើល live air one នៅសាខាថ្មី winner កសាខាថ្មីទេបងជីជីបអីចាំមើល live សាខាទី2ហើយបងចាំបន្តិចចាំបន្តិចបងណាអូវ៉ាវម៉ាស៊ីនបាញ់ໃຫយម៉ាស៊ីនល្អតែខ្លះទាំងរោទេបាទបងអូនមកមើលដល់ស្រឡាញ់សិត1,000បងខសួរបានបងបានអាចមកមើលបានដល់ស្រឡាញ់អូបាននឹងចាននៅខាងក្រោយបងពិសេសមែនតើកលិបមែនតើចង់បានកាវ៉ាសិត25ចង់បានសិតលឹមចាចង់បានសិត SL ចង់បានសិត1,000ចង់1,000ចង់បាន ASIC 15ចង់បាន ASIC 15ចង់បានរូបចង់បាន KO ចង់បានដល់មកពាកតែទៀតខ្ញុំឲ្យទៅមើលមកពាកចង់ចង់មើលអាមុខនោះមានអីទៀតអត់ចាំតែទាំងអស់គ្នាបាទចាំតែទាំងអស់គ្នាបងអរគុណច្រើនមែនតើចឹងឥឡូវខ្ញុំបញ្ជាក់កន្លែងសិត25មួយទៀតទៅអមេសិច015តម្លៃ750តម្លៃប្រម៉ូសិនខ្ញុំប្រាប់ពីតម្លៃប៉ັດជូនទៅថាតែជូនទៀតបងយកឲ្យបងយកទៅកាត់កាត់ឲ្យបងជើជើយកមួយណាណាយកទៅប្រើពិសេសមែនតើបងបោះសេនបងធានាឲ្យឱកាសបុណ្យយើងក៏ចូលបានថតទៅដល់យើងចិត្តដល់អ៊ំជុំវាវ៉ាវ៉ាវ៉ាវបាទស្រោតឡើងបងចង់បានម៉ូតូកលិបរួមរាន់មកតិចបាទទៅបានជីទៅធ្វើការឲ្យយើងមនុស្សប្រុសបងកើតមកជាធានម្ចាស់នៅតាមម៉ូតូគុំជីអែមចឹងបងណាតាមម៉ូតូ
តន់ម៉ាជីលយចឹងមានម៉ូតូធំបងជីតែខែគឺអំណាចវាជីទៅវាសមត្ថភាពវាស្អាតបាទអរគុណជីទៅនឹងល្អហើយអមសិតថ្លៃបង750 ជុំប្រឡប់វាងាយស្រួលវាអំណាចយល់ហើយបងសិត1600បងតើការជី7 8យប់តើការ10យប់ជីគង់អត់មានខ្លាវងអត់ប្របាទេជីគឺវាអំណាចហើយពិសេសពេលដែលយើងទុកមកផ្ទះពេលដែលយើងជីកាត់ផ្ទះយើងទៅទូស្គប208បងនៅសាខាថ្មីគេចាសើយើងអញ្ចឹងណាពីស្រីក៏មានដែរយើងមានលុយ $10,000នៅក្នុងកប៉ាល់គេអត់សើហីតែបងបងចំណាយត្រឹមតែ2000បងមកទិញម៉ូតូជីគេចាសើគេលុយហីលក់បានលុយវិញលុយយើងដែរណាអំប្រមាណទេបងពិសេសអញ្ចឹងណាដែលឲ្យដឹងនិយាយអញ្ចឹងម៉ូតូដូចទិញមាសអញ្ចឹងលក់បានលុយវិញវ៉ាវទិញមាសអាពាក់ហ្នឹងណាបាទទិញម៉ូតូបានជីអែអញ្ចឹងបងណាជីទៅលូទីនោះធ្វើការជីរួចបានច្រើនមែនតើបាទហើយប្រសិនបងមកបានឥឡូវនេះមើល Live ឯងដល់ BM ចាំមើល Live បងតើជីក៏ចំណេញទិញយកទៅលក់ហើយចំណេញបាទចំណេញបានពិសេសមែនតើសត្វពីអាហារនេះគឺខ្ញុំលក់4,300ខ្ញុំចុះ1,000 ដល់ 3,300 បាទ1,300ខ្ញុំព្រីជូនបង40,000រៀលតែមិញដល់ 3,200 តម្លៃតែ 3,200 ទេបងចុះមក100មកយកហើយនៅភ្នំពេញបងណា 3,100 បាទតម្លៃតែ 3,100 តែមាន 2,000 មានខ្មៅក្រហមបាទពីអាហារស្អល់នេះ3,100ដែរ3,100ដែរបង4,300ចុះ1,000 ដល់ 3,300 ខ្ញុំពី200ដល់វ៉ាវបាទពិសេសមែនតើ4,300ចុះ1,000 ដល់ 3,300ព្រី100 ដល់ 3,200បាទតម្លៃតែ 3,200 ទេសិត250អែសិត15បងតម្លៃ4,300ចុះ3,300បាទអែអញ្ចឹងបងពិសេសមែនតើបាទឥឡូវយើងទៅឡងមុខទៀតហើយបាទអេបូនបូនថយណាជីម៉ូតូធំញ៉ែស្រីដឹងតែអែមហ្មងអូយបាទអេខ្ញុំញ៉ែស្រីឲ្យបងបងមកទិញមុខប្រពន្ធគាត់បាទអើអ្នកនៅកន្លោះគេនិយាយអ្នកនៅកន្លោះបាទអរគុណច្រើនពុកម៉ែបងប្អូនជាប្រភេទ S មានមុនកន្លែងវ៉ាវបួនគ្រឿងឯនេះបាទ2000ឥឡូវខ្ញុំលើកជូនបងត្រឹមតែ9,500ដល់1,200តម្លៃចោះចាំបានបងណាអាចមករើសបានមានពណ៌សពណ៌ទឹកប្រាក់និងពណ៌ខ្មៅវ៉ាវមានគ្រប់ពណ៌តែគាត់នៅតែឆ្លាញ់ជាប្រភេទ S ណាបាទអាចមកមើលជាមួយហាងឯដងគេបានបងម៉ូតូមកទឹកត្រាប់លីសលីទៅបាទអ្នកនៅតាមខេត្តឥឡូវស្គាល់ហាងប្រូច្រើនណាស់បាទអរគុណបាទចង់និយាយឥឡូវ24កាត់កងគាត់ចំណាយឡើងក៏មួយថ្ងៃគាត់ឡើងចង់ឡានតាក់ស៊ីបងឡានដល់ទៅពេកខអញ្ចឹងសិត250តម្លៃ31បងទៅឡានទៅវិញបងណាបាទពិសេសមែនតើអីគេបងមានច្រើនគ្រឿងបងពិសេសណាស់ដល់ហើយបងដល់ហើយបងចឹង SL មានតម្លៃចាប់ពី9,500ដល់1,200ចឹងបងអាចមកទិញអាចមករើបានដល់សេរីវ៉ាវមានគ្រប់ពណ៌បងពិសេសមែនតើណាបាទចំណាយ SL វិញបងSL សេរី010 16 17បងមួយស្អាតប្រើបិចបងស៊ីសាំងតិចបងណាវ៉ាវអូយអែមែនតើបាទនេះអេសរ៉ាត់បងនេះអេសរ៉ាត់បងអេសរ៉ាត់បងសេរីកែនេះមកបាទបាទតម្លៃវាខ្ញុំលក់ជូនបងពិសេសហ្មងបងខ្ញុំលក់ជូនបងត្រឹមតែ1,800ចុះត្រឹមតែ16,000តម្លៃតែ1,600ទេបងប្រាប់បិច16,000ហ្នឹងណាវ៉ាវលយមែនតើអេសរ៉ាត់15,000វិញមកខ្ញុំលក់ជូនបងតម្លៃពិសេសមកខ្ញុំលក់ជូនបងតម្លៃតែ1,200ចុះត្រឹមតែ10,000ហ្នឹងណាតម្លៃតែ1,000ទេបង15,000បងបាទពិសេសមែនតើបងហើយពិសេសបងចង់បានម៉ូតូកលីកលីសត្រង់ថ្ងៃខ្ញុំឆ្លងឡាយបងអាចបន្តិចជាមួយហាងរបស់ពីបានទេ097 977 307ទីតាំងនៅណាទល់មុខសាអូនរស្មីពេជ្រមានតែផ្លូវ182ជាក់លេខ106មានពីរសាខានៅទល់មុខគ្នានោះសាខាមួយទៀតឲ្យឯដល់មើលបាទពិសេសមែនតើបងកលីកមែនតើបងនៅទល់មុខគ្នាបងអបបាទេបងណាលោកហោបងអូយស្អាតមែនតើរដ្ឋសុភាបងណាពិសេសមែនតើបាទអែមែនតើបងអូយអែមណាស់បងបាទពិសេសមែនតើបាទបងបានទៅសាខាទី2ដែលទល់មុខផ្ទះខ្ញុំហើយតែទៀតខ្ញុំដើរទៅសាខាទី2ដើម្បីឡាយម៉ូតូថ្មីថ្មីសម្រាប់ឲ្យបងមើលបាទអែមអញ្ចឹងបងណាអែមអញ្ចឹងចង់ឃើញម៉ូតូថ្មីថ្មីពីហាងអូនចាំមើលទាំងអស់គ្នាអាមេសិចបោះស្រីនបងបោះក្រុមហ៊ុនបងធានាឲ្យតម្លៃតែ750ទេបងម៉ូតូហាងអូនលក់តែម៉ូតូស្រីនអត់មានរបស់តៃបានសង្កពួរអត់មានទេគឺលក់តែរបស់ស្រីនហាងបងតែម៉ូតូមានពុនមានការគ្រីមមួយកាហ្វេហាងប្រូតែទៀងភ្ញៀវល្អណាស់បាទអ្នកខែសរសើរច្រើនគ្រប់គ្នាបាទអរគុណបាទបាទតែទៅខ្ញុំទិញម៉ូតូមកលក់នេះខ្ញុំមិនទៅលក់ឲ្យណាទេខ្ញុំទុកលក់ឲ្យអតិថិជនអញ្ចឹងយើងលក់ចំណេញតិចយកមកច្រើនបាទចំណេញតិចមកច្រើនមកណាសាខាសាខាអូនលក់ដាច់មែនតើតតពេញពងតតពេញពងបាទតិចមកច្រើនចំណេញតិចមកច្រើនបង XR បាទគាត់ឆ្លាតទៅជួហាងអូនលក់ថោកមែនដល់សាខាខ្ញុំលក់ XR មានបងចាំតិចលក់ចំណេញតិចមកច្រើនបាទពិសេសមែនតើរស់រាល់ឡើងបែបហ្នឹងណាបាទដល់ XR មកថាអីដល់បាទ XR បងមុននឹងដល់ XR ខ្ញុំសូមមើលឲ្យមើលឌុកតិចទៅណាអូឌុកបងបាទពិសេសមែនតើឌុកគឺខ្ញុំបញ្ជាក់ចឹងមានចិត្ត20គ្រឿងឌុកមានតម្លៃចាប់ពី1,800 1,800 21 22បាទពិសេសមែនតើបងរស់រាល់ឡើងតន់តម្លៃប្រម៉ូសិនមកណាអេវិញតម្លៃវាអានេះ23ចុះសល់1,700វ៉ាវ NS 1,200ខ្ញុំលក់ជូនត្រឹម800តម្លៃតែ 800 NS 200បាទណាបាទលុយមែនតើកលីបមែនតើរស់រាល់ឡើងមកណា
បាទពិសេសមែនតើបងអរគុណច្រើនថ្ងៃទាំងអស់គ្នាបងពិសេសកាន់តែពិសេសទៀតឲ្យបងបាទម៉ូតូស្អាតម៉ូតូកាលីបបងណាបងបងដែលគាត់ចង់ចាំមើលអ៊ីអែមកដល់ហើយបាទបាទមកដល់ហើយបងពិសេសមែនតើបងអ៊ីអែបងស្អាតមែនតើអានោះជាប្រភេទអ៊ីអែ255បាទកំឡុង255ជាប្រភេទអ៊ីអែសេរីសុន8 230 230បងអានេះគេហៅជាជាងបេដូងសេរីសុន8គឺជាជាងតូចបាទជាជាងតូចបងពិសេសកង់ខួរក៏មានកង់ទាបក៏មានអត់ប្របាទេបងណាពិសេសមែនតើកង់ទឿបាទម៉ូតូហាងបងស្អាតស្អាតល្អល្អមែនបាទកូនបាទបងអត់ទាន់ទិញពេលហ្នឹងបងអាចមើល live បានបាទស្រឡាញ់ណាស់រੂរាន់ហើយបងនឹងដឹងហាងឆេញប៉ិតប៉ិតព្រោះខ្ញុំ live ខ្ញុំប្រាប់ពីកម្លៃប៉ិតអមេសិច015750បងបោះស៊ីនបងឃើញហើយបងស្រឡាញ់ហើយបងអាចមកទិញបានឬមួយក៏អាចយកម៉ូតូមកបាយដូរប្រហែលដែរបាទអីគេកង់ទឿបងនេះអញ្ចឹងបាទខ្ញុំឲ្យពិសេសខ្ញុំឲ្យបងជួយ share live page ពិសេសបងដែរអត់ទាន់ live page live page ទុកឲ្យហើយ live page ទាំងអស់បងទុកឲ្យបងដាក់ជាប្រកាសលែងហ្នឹង live page ខ្លួនសាភៀទុកឲ្យហើយ live ឲ្យបងបាទពិសេសមែនតើបង live page ហើយពេលដែលខ្ញុំ live រងាយខ្ញុំ live មក4ពេលបង live បងនឹងបានដឹងពីខាងឆេញម៉ូតូប៉ិតប៉ិតបាទបញ្ចុះតម្លៃកប់កប់ហ្មងបាទបងប្អូនប្រញាប់ឡើងបាទរੂរាល់ឡើងមកណាពិសេសមែនតើបងមើលពីសាខាទី1ហើយខ្ញុំតាមសាខាទី2នោះបាទសាខាទី2បងទី2ហើយខ្ញុំនឹងរៀបចំបងនិយាយថារៀបចំសាក់អាសិត1000ឲ្យបងមើលបាទសាក់អាសិត1000ឲ្យមើលទៅទៀតពេលដែលយើង live សាក់អាទី1យើង live សាក់អាទី2ខ្ញុំចង់ឲ្យយកសាក់1000នៅទៅនោះហើយដើម្បីខ្ញុំមើលបាទអាយដងថ្ងៃនេះសាក់អាសិត1000ឲ្យមើលបើណាពិសេសមែនតើស្ែម្នាក់មួយបងបាទឆ្លាញ់គ្រប់ត្រខ្ញុំសុំសាក់ XL 1 ទៅបាទតម្លៃប៉ុន្មានបាទតិចទៀតនឹងប្រាប់ឲ្យបងបាទវ៉ាវវ៉ាអូបាទមិនញាក់ទេបងអាយដងបាទខ្លាំងមែនតើអូនអុយលើម៉ូតូអញ្ចឹងឡាយហើយបាទអរគុណសៀបងឥឡូវខ្ញុំឈរហ្នឹងបាទឈរហើយបាទហូខ្លាំងណាស់ខ្លាំងមែនតើស្អាតបងបាទអរគុណហើយបងបាទអរគុណសៀម្នាក់មួយបងពីស្អែកមានគ្រប់សេរីមកអីក៏មានដែរបងបងតែចង់បានម៉ូតូល្អម៉ាស៊ីនល្អល្អបងបងអាចមករើសតិចជាមួយហាងឯដល់នេះបាទបាទពិសេសមែនតើជីបអីចាំមើលឡាយដូចខ្ញុំបញ្ជាក់ចឹងប្រាអង្គការបងអត់ចេះអង្គការខ្ញុំពរៀនដល់ទីចេះជាអត់ប្របាទេបងប្រាប់កលឺចាំចាំគឺអត់ប្របាទេបងណាវ៉ាវអែមចឹងបងពិសេសមែនតើរੂរាល់ឡើងប្រភេទអីគេ255 255 255នោះតម្លៃវាគឺខ្ញុំលក់ជូនបង4300ខ្ញុំចង់1000ដល់3300តម្លៃតែ3300 3300ទេបងកំឡុង250ខ្ញុំព្រីជូនបង400000រៀលស្ទះវិញដើម្បីរៀបចំជប់លៀងវ៉ាវនោះសល់តែ3200ហ្នឹងរੋណាមានកំឡុង250ស្អាតមែនតើអូយរੂរាល់ឡើងបងណាបាទពិសេសមែនតើមកមុនបានមុនមកក្រោយអស់ចាំទៅឡាយអូបាទអូសេរីនេះគឺសេរីថ្មីគឺខ្ញុំលក់ជូនបង4300ទេប៉ុន្តែខ្ញុំចុះ800អញ្ចឹងដល់សល់3500ខំតែមើលផេកចាស់អឺបងផេកចាស់ដាក់រត់ទៀតសោះម៉ែដល់បានគេហិចចូលខ្ញុំឡាយផេកថ្មីឡាយផេកថ្មីបងខាងលេតែដាក់អូខ្ញុំឈរមួយម៉ូតូបងបាទបងអូនឡាយផេកបងប្រកាសនិយាយមែនបាទកូនអញ្ចឹង XR នេះសេរីថ្មីអស់សេរីតែម្ដងឯណាអស់តែម្ដងហើយ XR អស់សេរីតែម្ដងហើយបាទតម្លៃវាកង់ទឿក៏មានកង់ពូក៏មានតម្លៃវា4300ខ្ញុំចង់800សល់3500តម្លៃបងតម្លៃតែ3500ទេបងអស់សេរីហើយបងណាបាទ XR បងកង់ទឿក៏មានកង់ពូក៏មានតែ15ដល់10ដុល្លារនេះតម្លៃវាខ្ញុំលក់ជូនបងតាម1700ទៀតបាទតម្លៃតែ1700ទេបង1700ថ្មី2000ជាងបាទថ្មី2000ជាងមកទឹក10ជាងខ្ញុំដើរសាខាទី2ដល់ឃើញហើយបាទសាខាទី2បងអីដល់បាទកំពុងតែ live តបបងណាបងឡើងពីស្តុកមកបងមានខាងស្ដាំដៃក៏ឃើញបងមានខាងឆ្វេងដៃក៏ឃើញបាទងាយចឹងបងខ្ញុំប្រាប់គាត់ទេបាទពេលដែលបងចុះទៅតាមដល់ពេញមកឡោះស្តុកបងតែបងឡើងខាងស្ដាំដៃសាខាទី1ណាបាទសាខាទី1សាខាទី2តាំងតែបើកថ្មីភ្លើងដាក់រដ្ឋាភិបាលវ៉ាវ logo អែមែនតើរដ្ឋាភិបាលប៉ុណ្ណាណីហ្មងចឹងអត់ប្រហែលបងរោហើយបាទគឺមកអូស័យបងនៅទៅមុខសាអូស័យហ្មងបងបាទចប់ពីសាំងតង់តិចមកដល់ហ្មងបាទបាទប្របាទទេបងណាពិសេសមែនតើបងទោះមកផ្សារអូស័យហ្មងបងមកទិញម៉ូតូបងនឹងឃើញសាខាបូនប៉ាត់ប៉ាត់ពីហាងឯដរដ្ឋាភិបាលអូសាខានេះខាងតាមដៃក៏ឃើញហាងរដ្ឋាភិបាលគឺខាងឆ្វេងដៃក៏ឃើញហាងរដ្ឋាភិបាលបងបាទហាងឯបងម៉ូតូច្រើនមែនតើបាទពិសេសមែនតើបងខ្ញុំដើរឆ្លងសាខានឹងហើយបាទខ្ញុំឆ្លងហាងបងខ្ញុំចូលចិត្តមើលណាស់បាទអរគុណបាទអាយ A1 A ច្រើនច្រើនមែនតើបងនៅសាខាថ្មីបងណាពិសេសមែនតើបងកលីបបាទអញ្ចឹងឥឡូវបងបានដឹងពីម៉ូតូសាខាទី1អស់ហើយឥឡូវខ្ញុំចូលម្ដងទៀតបាទចូលម្ដងទៀតបាទពិសេសមែនតើបងពេលដែលគាត់មានចំណងអីបើគាត់មើលឡានតោះគាត់អាចខលជួបបាទនៅភ្នំពេញបងចាក់លេខដែលអាចខលជួបឯដបផ្ទាល់បាទលេខទូរស័ព្ទបងអាចស្គ្រីនទុកបានលើបាទលេខឯដបផ្ទាល់ហ្មងណា9007បាទឯដបផ្ទាល់លេខឯដបផ្ទាល់បងលេខឯដបកាត់ទូរស័ព្ទ098 92 43 លេខបងបងណាគាត់ប្រព័ន្ធនេះ098
លេខ idol បាទពិសេសមែនតើ9178ផ្លាករដ្ឋសភាបាទពិសេសមែនតើផ្លាករដ្ឋសភានៅទូមុខផ្សារអូស័យបាទអែមែនតើខ្ញុំសូមបញ្ជាក់ចាំបងបងណាគាត់មើល live មិនតែចូលប្រាប់តម្លៃអត់គាត់គាត់អាចខលមកសួរឡើងវិញបានបាទនេះខ្ញុំ live តាមកានទី1ចប់ហើយម៉ូតូកន្លែងហ្នឹងគុណភាពល្អបាទគុណបាទអើយបាទឥឡូវខ្ញុំដើរទៅខាងកានទី2ហ្នឹងបាទខ្ញុំត្រៀមទៅទាំងអស់គ្នាណាបាទកប់មន្ទីរបងបាទទៅសាខាថ្មីស្កប់មន្ទីរបងណាមើលអាហារទៅទៀតខ្ញុំនឹងជីសិត1000ទៀតឲ្យមើលអូបាទជីសិត1000ទៀតបាទអូអាយអូខ្ញុំចាំជីសិត1000ទៅសាខាទី2ហ្មងមិនដែរបាទអញ្ចឹងក៏បានដែរបាទពិសេសមែនតើបាទសាម្នាក់មួយបងសាម្នាក់មួយបងណាពិសេសមែនតើកលិបមែនតើបាទទៅសាខាទី2នឹងស្កប់1នាទីបងមិនបាច់ទៅណាទេបងណាបាទយើងស្កប់មន្ទីរព្រោះអីលូត Wi-Fi ចូលបងណាបាទស្កប់1នាទីបាទបាទខ្លាំងណាស់បាទពិសេសមែនតើបាទពិសេសមែនតើបងរੂរាន់ឡើងមកណាបាទអញ្ចឹងឥឡូវនេះខ្ញុំជីសិត1000ទៅសាខាទី2ហ្មងไอดอลបាទអរគុណសៀមអ្នកមួយបងអញ្ចឹងហើយបងកូនចាំឃើញជីសិត1000ទៅសាខាទី2សៀមទាំងអស់គ្នាបងសៀមអ្នកមួយបើបេះដូងមេដៃអត់បេះដូងមេដៃច្រើនមកបងបងណាដែលអត់ទាន់បានដឹងពីតម្លៃម៉ូតូតាំងតែមកមើល live ក្រោយគេបងអាចចាំមើល live ឡើងវិញឬមួយក៏បងអាចមកមើលដល់សាខាផ្ទាល់ទៅសាខាទី2ហើយបងបាទឥឡូវចាំ live សាខាទី1ខ្ញុំប្រាប់ពីតម្លៃម៉ូតូអស់ហើយឥឡូវខ្ញុំចាប់តាមទៅសាខាទី2ណាបាទទៅសាខាទី2ហើយសៀមអ្នកមួយបងណាបាទជួបម៉ូតូថ្មីថ្មីច្រើនមែនតើវ៉ាវវ៉ាសិន1000បងបាទតម្លៃវាបងតម្លៃប្រម៉ូសិន6700បងបាទតម្លៃពិសេសមែនតើបងកាច់ចេញដបងម៉ែ1000 10000ជាងបងបាទតម្លៃ10000ជាងមកណាបាទពីអត់ដល់ប្លែងអំយ៉ាងអូក៏ទៅមុខដែរបងពិសេសមែនតើបងខ្លាំងមែនតើបងច្រាច់1000បាទបោះសេនបងធានាឲ្យពិសេសមែនតើបាទឥឡូវខ្ញុំប្លុតតិចទៅហើយបាទចាក់ខ្ញុំក៏បងបងចង់បានម៉ូតូមកអីបងប្អូនអាចមកទិញបានថាជាប្រភេទ SL តម្លៃមានចាប់ពី950ដល់1200មិនថាជាប្រភេទ SL មិនថាជាប្រភេទ Duke ឬប្រភេទ AE ណាបាទអញ្ចឹងពេលដែលខ្ញុំជីកទៅសាខាទី2ខ្ញុំស្គប់រយៈពេល1នាទី1នាទីបងអញ្ចឹងខ្ញុំស្ទប់ពេល1នាទីដល់1នាទីចុច 3.4 ណាអញ្ចឹងបងអ្នកគាត់ឃើញស្គប់បាច់តិចអីហ៎បាច់តិចអីបងមើលឡាយគេស្គប់អញ្ចឹងបងណាស្ញាមបងនឹងលោតតិចឃើញឯងព្រោះពេលដែលខ្ញុំដើរទៅសាខាទី2ខ្ញុំតែដាច់អ៊ីនធឺណិតទេខ្ញុំជប់អ៊ីនធឺណិតមួយទៀតបាទលោតចូលមួយទៀតបងណាខ្ញុំចេះស្គប់ខ្ញុំចេះស្គប់1នាទីណាបាទបាទអញ្ចឹងបងតែឃើញស្គប់បាច់ចុចអីណាចិត្តបានហើយបាទអរគុណអញ្ចឹងឥឡូវបងចង់ឃើញម៉ូតូសាខាទី2ហ៎អញ្ចឹងខ្ញុំស្គប់រយៈពេល1នាទី1នាទីបងមកចេញទៅណាចេញទៅណាបងស្គប់ឲ្យបងនឹងលោតឃើញវិញឯងហ្មងបាទលោតចេះបាទខ្ញុំសូមបញ្ជាក់ម្ដងទៀតពេលដែលខ្ញុំជីកទៅសាខាទី2ស្គប់រយៈពេល1នាទី1នាទីបងស្គប់1នាទីបងណាបាទឯងដល់ទៅក្រោយខ្ញុំទៅដើម្បីខ្ញុំសិត1000បងតម្លៃប្រម៉ូសិនបង6700បងបាទតម្លៃពិសេសមែនតើបាទស្គប់1នាទីបងណាបាទដល់ក្រោយខ្ញុំទៅដើម្បីមកឃើញតាបាទស្គប់1នាទីបងបាទស្គប់1នាទីបងដាក់លេខតិចទៅដាក់លេខអត់មើលដាក់លេខចំឯងដល់បាទពិសេសមែនតើបងផ្លាក់លេខបងបាទឃើញទេបងបាទលុយមែនតើបងបាទកំពុងជីនឹងបានផ្លាក់លេខអូយបាទការ៉េ5បងផ្លាក់លេខបាទពិសេសមែនតើបាទកលិបមែនតើសៀទាំងអស់គ្នាបាទស្រឡាញ់គ្រប់តរអេកអែក៏មានដែរបងតម្លៃបងតម្លៃពិសេសបងតម្លៃឆ្នាំជាងបងណាពិសេសមែនតើអញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងពេលដែលខ្ញុំដើរសាខាទី2ទីនោះទីទៅខ្ញុំស្គប់ពេល1នាទីស្គប់1នាទីស្គប់1នាទីអញ្ចឹងបាច់ទៅណាបងប្អូនចុចអីហ៎បាច់ចុចអីហ៎លោតឃើញឯងហ្មងលោតឃើញឯងហ្មងខ្ញុំស្គប់ឯងបាទស្គប់1នាទីបងណាបាទសូមបញ្ជាក់ឲ្យបងបាទស្គប់1នាទីបងទៅអត់តាតម្លៃសាខាថ្មីទាំងអស់គ្នាម៉ូតូថ្មីថ្មីម៉ូតូស្អាតស្អាតវ៉ាវអូយខ្លាំងមែនតើទីបងណាពិសេសមែនតើបាទ live បាទទៅសាខាថ្មីបងបាទពិសេសមែនតើស្គប់1នាទីបងណាបាទលុយមែនតើកលិបមែនតើជួយ share ទាំងអស់គ្នាបងនៅទូមុខសាអូអស័យបងណា XF 250មានបង250បាទស្គប់1នាទីបងស្គប់1នាទីបងណាបាទបាច់ទៅណាឲ្យបងស្គប់1នាទីបាទពិសេសមែនតើស្គប់1នាទីបាទអូយម៉ាក់អីក៏មានដែរបងណាបាទស្គប់1នាទីបាទស្គប់1នាទីបងបាទពិសេសមែនតើរស់រាន់ឡើងបងណា
អូលោតចូលវិញហ៎បាទអូយបាទ i drop បដាសិត 1,000 ចូលមកហើយបាទបាទបាទស្រឡាញ់គ្រប់ត្រសៀទាំងអស់គ្នាបងសៀបាទ 1k វិញមកបងបាទ 800 អ្នកជាងនៅដដែលបាទអរគុណបងចូលមកចាំបាទពេលដែលបងតាមតាមឡានចុះវិញវ៉ាវមួយពេលដល់កាលទី2ខ្ញុំស្គប់រយៈពេល1នាទីបាទនេះបាទស្រីថ្មីអូបាទ Air1 បងបងតែគាត់ចាំមើល Air1 នៅប៉ុណ្ណឹងឡើយនេះបាទបងនៅចាំមើល Air1 នៅទេបងមិនយើងនៅកាលទី2យើងមើលពីមុខអីហ៎បាទឥឡូវដល់កាលទី2មើលពីក្រោយមើលពីក្រោយវិញមើលបាទវ៉ាវបាទពិសេសមែនតើកលិបមែនតើព្រោះរាន់ឡើងបងសៀមម្នាក់មួយបាទស្រឡាញ់គ្រប់ត្រមកមុនបានមុនមកក្រោយចុះតែចាំមើលឡាយទេមកក្រោយដល់ចាំមើលឡាយទេបងចាំបានជាប្រភេទអូតូបងតែថាឃ្លីកក៏មានវិកក៏មានកូពីក៏មានឡេតក៏មានបងមានគ្រប់ស្រីមានគ្រប់ស្រីម៉ាក់អីក៏មានដែរបងណាអូបាទមកអើយបាទអូឈ្មោះបាទអូយណៃហត់ម៉ាស៊ីន4កប់ស្រីហ្មងបាទនៅក្រៅមាន KO ទៀតបាទអូយមានក្រៅស្រីហ្មងបាទមានគ្រប់ពណ៌ម៉ាក់អីក៏មានដែរបងណា EASIC 15បាទស្រីថ្មីច្បាស់ចែហ្មងបងឲ្យបងខកដំណងឯងបាទ winner មាននៅខាងមុខបាទអូខេបាទអរគុណបងចង់មើល winner ក៏មើល winner ទៀតបាទ winner បងពិសេសមែនតើ X Center ក៏មាន winner ក៏មានមានពុនបងណាបាទស្អាតមែនតើក្លីបមែនតើរុះរាល់ឡើងបងបាទម៉ូតូស្អាតម៉ូតូក្លីបបងមានពុនបងណាបាទតម្លៃ X Center 018បងស្អាតណាស់ក្លីបណាស់បាទតម្លៃ2500ព្រីបង300នៅសល់តែ2200ទេបងណា2200បង winner បងនេះបងបងនៅឆ្លាញ់ winner រុះរាល់ឡើងតនតម្លៃ promotion បាទតម្លៃបងតម្លៃក៏ពិសេសដែរ2200ដូចគ្នាបងណាមកគូនេះបាទតម្លៃដូចគ្នា2200តម្លៃ promotion បាទ wow បាទ CVO ក៏មានដែរបងកំឡុង150ក៏មាន250ក៏មានបាទស្អាតមែនតើក្លីបមែនតើបាទតម្លៃបងបាទពិសេសមែនតើបងណាហាងរដ្ឋសភាបងកំពុងតម្លៃតន់នៅទូមុខផ្សារអូស្រីអបបាទទេបងបាទ logo ស្អាតមែនតើបងនៅទូមុខផ្សារអូស្រីបាទឆ្លៃគ្រប់ត្រជួយសាម្នាក់មួយបងសាម្នាក់មួយបងចំណេញមែនតើបងបាទពិសេសមែនតើវ៉ាវសាត់250បងបាទពិសេសមែនតើស្អាតមែនតើបងសេនមកណាបាទមកមើលបានបងអត់អីទេបាទអបបាទទេបងណាបាទអែនអញ្ចឹងបងនេះសាត់250បងអូនបាទជួយបងប្អូនចង់បានសាត់250ស្អាតមែនតើសាត់250គឺតម្លៃគឺបងប្រាក់គឺ300ចុះ1,000 ដល់3,000បាទតម្លៃ13,000បាទពិសេសមែនតើ3,000ជាងបាទការ៉េ5ម៉ែនអូការ៉េ5នៅក្រៅបងសំឡាញ់បាទតិចទៀតខ្ញុំបញ្ជាក់តម្លៃម្ដងទៀតបាទតិចទៀតបងឥឡូវនេះខ្ញុំរៀបរាប់ពីសាខាទី2បាទសាខាទី2បងណាបងតែចាំមើល Air1 នៅអត់ Air1 នៅទេបងបើនៅបាទបាទនៅអត់បងនៅអត់នៅអូខេមួយបងសំឡាញ់ Air1 និយាយថាសាខាទី1ម៉ូតូច្រើនអាយដល់មកដល់ការទី2ច្រើនណាស់លោកអើយបាទច្រើនហ្មងបាទពិសេសមែនតើអញ្ចឹងបងប្អូនចង់ដឹងតម្លៃរបស់វាកុំភ្លេច Like Page ជួយ Share Like Page អាយដល់មកមួយទៅទៀតខ្ញុំប្រាប់ពីតម្លៃទាំងអស់ហ្នឹងបងបាទ Share ម្នាក់មួយបងខ្ញុំប្រាប់ទាំងអស់អាយដល់ខ្ញុំអត់លាក់លៀមទេខ្ញុំប្រាប់ពីតម្លៃប៉ັດជូនដល់អតិជនអរគុណដែលប្រាប់ពីតម្លៃ Winner បាទអរគុណខ្ញុំ Line នេះគឺខ្ញុំប្រាប់ពីតម្លៃប៉ັດមិនថាការទី1ដល់ការទី2គឺខ្ញុំប្រាប់ទាំងអស់បាទពិសេសមែនតើបងលក់ម៉ូតូខ្ញុំអត់លាក់លៀមទេបាទអោវាគេឲ្យចំណាយប៉ុណ្ណឹងគាត់ជូនដល់អតិថិជនបាទរੂរាល់ឡើងមកណាគាត់ចង់យកម៉ូតូមកលក់បានបងចង់យកម៉ូតូមកវាយដូរបានណាបាទពិសេសមែនតើ X Center មានមានគ្រប់ស្រីម៉ាក់អីក៏មានដែរបាទ Air1 ទីទៅបាទ Air1 បងពិសេសមែនតើមកបាទតម្លៃប្រមាណដែរបាទតិចទៀតនឹងប្រាប់ពីតម្លៃប្រម៉ូសិនអូយបាទវ៉ាវវ៉ាវបាទបាទ Air1 តម្លៃប្រមាណបាទសូមជុំសុំសាក់ឡាន Air1 ទីទៅបាទលយមែនតើ Air1 តែចាំ1000ទេអូបងមកហើយបាទអូខេបាទអូខេបាទបាទអឺបងកំងថាជាមួយខែដែលខ្ញុំមកមាន Air1 បាទឥឡូវមានហើយបង Air1 ចាំម្ដងឯងមកគឺលោកម្ចាស់បាទតែ Air1 នេះបងមកបងចាំរាប់ខែហើយខ្ញុំចាំមកបងកំងដែរអញ្ចឹងបងប្អូនទាំងអស់គ្នាចាំដឹក Air1 នៅម៉ូតូធំមកដល់ហាងរថយន្តតម្លៃប៉ុន្មានទេប៉ុន្មានដែរ Air1 មានតែមួយគ្រឿងទេណាបាទដូចតែ Air1 មកតន់មកដល់អត់ចាំមើលឡាយទៀតដល់តែចាំមើលឡាយទៀតបងត្រឹមតែ2800ខ្ញុំចុះ400អូឲ្យ400ទៀតវិញមកបាទសល់តែ2400តែតែ2400តែសម្រាប់តែខ្ញុំ line ហ្នឹងបងចាំមើលតាមការទី2បាទដល់កាដូនេះពិសេសពិសេសមែនតើបងគាត់មកទិញយកទៅលក់បោះចំណេញ
បាទទិញយកទៅជីកក៏ចំណេញតែ15មានអីដល់បាទបាទទិញយកទៅលក់ក៏ចំណេញទិញយកទៅជីកក៏ចំណេញវ៉ាវបាទបងមានអាសង់បងមានអូតូបងមានម៉ូតូធំក៏អាចទៅ100ដុល្លារបានអបបាទនេះបងនឹងជួយយត់យងបាទបាទចាប់ខ្ញុំសូមបញ្ជាក់អាវ៉ាន់ឡោមែនបងបាទតកូនតម្លៃវាលក់ទូទៅ3000ជើងនេះករៃ5នេះបាទតម្លៃទូទៅ3000ជើងប៉ុន្តែនេះខ្ញុំមិនចត់ទៅដល់តែ2800ខ្ញុំចុះព្រី400ព្រី400សម្រាប់បងដែលគាត់នៅចាំមើលឡាយចាក់ខាងទី2វ៉ាវ2400កន្លែងតែ2400គាត់ចាំមើលឡាយរបស់ខ្ញុំនៅខាងទី2ខ្ញុំអត់ឲ្យគាត់អត់ប្រយោជន៍បាទចំណេញបងចំណេញទាំងឯងគាត់ប្រាក់អាវ៉ាន់ណាមានតែមួយគ្រឿងទេសុំបញ្ជាក់បើណាមកមិនតន់ដល់ចាំមើលឡាយទៀតបាទវ៉ាវអូយអែមែនតើបាទសេរីថ្មីបងបាទមើលរៀងបានមកណាបាទពិសេសមែនតើបងលយមែនតើកលិបមែនតើអេអវ៉ាន់បងអូយបាទកប់សេរីហ្មងបងបាទរុះរាន់ឡើងតន់តម្លៃប្រម៉ូសិនពិសេសបាទអែមចាំបងណាខ្ញុំមើលគូដៃដល់មើលគូបាទស្អាតមែនតើលយមែនតើកលិបមែនតើបងបាទពិសេសកាន់តែពិសេសទៀតបងបាទកលិបមែនតើបងចង់បានរួនបងចេញយកតលូកក៏ចំណេញចេញយកតជីកក៏ចំណេញបាទមកខេទៀតឡើយបងបាទតោបបាយដូកបានណាបងណាបាទពិសេសមែនតើបងស្ទាទាំងអស់គ្នាចាក់ Air One នេះគឺខ្ញុំលើកជូនបងពិសេសតម្លៃត្រឹមតែ2800 2400ដល់ស្អត្រឹមតែ2400ប៉ុន្តែមានតែមួយគ្រឿងតែវ៉ាវមានតែមួយគ្រឿងតែសុំបញ្ជាក់បើណាបងណាដែលគាត់ជាម្ចាស់ Air One ទេ Air One ទេបងតែបងទិញឲ្យលក់បានលុយវិញលក់បានលុយវិញអត់ពិបាកទេបងចេញយកតលូកក៏ចំណេញស្អាតណាបងចង់បានណាស់រុះរាន់បាទបាទករៃ5បងនេះបាទបាទនេះបងនេះបាទតើមកក្នុងផ្ទះលួងមិនដែរបាទសៀបានមួយខែមកបងសៀមួយខែបងសៀមួយខែខ្ញុំមិនចេះខ្ញុំស្ទាត់ហើយបាទបាទស្ទាត់ហើយអូនមកគឺខ្ញុំតានាបរិញ្ញាបត្រ10នាទីជាជីដូចខ្លួនអត់ប្រវត្តិទេអត់មិនជាប់លេខកណ្ដាលបាទវ៉ាវបាទពិសេសមែនតើអូអូបាទសលេងបាញ់និយាយវ៉ាវវ៉ាវវ៉ាវបាទស្រោតបងស្រោតបាទស្រោតបងបាច់ផ្លាក់លេខបាញ់និយាយផ្លាក់លេខខោសេរីបងបាញ់និយាយហ្មងបាទបាញ់និយាយផ្លាក់លេខបាទมันងាយទេបងងាយតែតាមម៉ូតូធំហើយបាទសិត1000បាទសិត1000លេខតាមមិនថាលេខកំងលេខកំងបងសិត1000មានណាបងម៉ូតូលុយហើយលេខដូចទៀតបាទសិត1000ធ្វើម៉េចអឺសៀបានមួយខេមកបាន1000ដែរបងបាទសិត1000ណាសត្វ250មានបងបាទមានទាំងអស់បងគ្រប់សេរីបងម៉ាក់អីក៏មានដែរបងណាបាទកលិបមែនតើបងបាទចង់បានរੂរាន់បងណាបាទចង់បានរੂរាន់បងណាពិសេសមែនតើតន់តម្លៃប្រម៉ូសិនបងបាទចង់បានរੂរាន់បងមានតម្លៃហ្នឹងទេអេសិចចាំមើលឡាយនេះអេសិច15បងបាទអេសិច15បងណាពិសេសមែនតើស្មានមកជួតយើងមើលស្មានទៅស្មានអូយស្អាតមែនតើបងបាទពិសេសមែនតើមកណាបាទករៃ5រណាមានបងពិសេសកាន់តែពិសេសទេបងបាទរੂរាន់ឡើងតន់តម្លៃប្រម៉ូសិនពិសេសបាទករៃ5ស្អាតដល់ហើយបាទអូខេអូខេបងហើយវាក៏ធូរតម្លៃសំរុំបាទតម្លៃសំរុំបងសម្លាញ់ហើយពិសេសបងប្អូនចង់បានម៉ាក់អីក៏មានហើយពិសេសខ្ញុំមានញាក់ងារសបាកម្មវិធីទទួលភ្ញៀវបងអពបាទទេបងគឺញាក់ងារមានអុយចាំទទួលភ្ញៀវមកមើលម៉ូតូបងបាទអពបាទទេបងណាពេលដែលគាត់ទិញម៉ូតូនឹងបានទទួលហូបទឹកហូបនិយាយទៅហូបអាហារក៏មានដែរបាទពិសេសមែនតើពិសេសបងអ្នកនៅតាមខេត្តបងកាច់ដាក់មកទិញបាទវ៉ាវសុំមួយខេបានមួយខេតាមខេត្តបងចំណាយពេលតែមួយថ្ងៃឯងបងមកដល់ពេលឡានបងមកដល់ពេលឡានបងអត់ស្គាល់ភ្នំពេញបងអាចខអាយដលបានពេលដែលខអាយដលអាយដលចេញមកវិញឲ្យអាយដលបានអាយដលចេញទៅទទួលពេលដែលអាយដលមែនអាយដលចេញអូនចៅអត់អាយដលខ្ញុំចាំចេញទៅយកបាទយកមកដល់ហាងអាយដលពេលដែលទិញមានភ្នាក់ងារបងខ្ញុំឲ្យបងប្អូនចៅជូនទៅដាក់ពេលណាឬមួយជូនដល់ផ្លូវចេញនេះសត្វប្រព័ន្ធបងព្រីត្រូវជូនទៀតបាទคลิกនោះនៅក្រៅអាយដលបាទឡេតក៏មានដែរបងបាទអញ្ចឹងបងចង់បានម៉ូតូឥឡូវ Air One នេះខ្ញុំចាត់តម្លៃខ្ញុំទៀត3000ជើងខ្ញុំចង់សល់តែ2800ខ្ញុំព្រី400សល់2400បាទតម្លៃតែ24002400នេះមានមួយគ្រឿងទេសម្រាប់ជូនដល់ពុកម៉ែបងប្អូនមានមួយគ្រឿងទេបងណៃហតបាទណៃហតបាទអូយណៃហតបាទចាប់អារម្មណ៍ណៃហតទៀតហើយបងពិសេសមែនតើអូយឲ្យដល់ឡើងមើលបាទពិសេសមែនតើបាទឃើញ Inox បងស្អាតមែនតើវ៉ាវនេះតម្លៃទូទៅ3000ជើង3000ជើងឥឡូវនេះខ្ញុំប្រម៉ូសិនមានតែមួយនោះទេមានតែមួយទេលោកជូនបង2300ព្រី200ចាប់2100វ៉ាវតា2100 2100វ៉ាវរើណាមានបងហាងអូនមិនតាលក់ថោកម៉េចបងមើលឡាយទៅបានតម្លៃទៅបាទពិសេសចាំមើលណាចាំបងដែលគាត់មើលឡាយគឺគាត់ចំណេញចឹងបាទគាត់ចង់បានម៉ូតូថ្មីថ្មីចង់បានម៉ូតូកលិបកុំភ្លេចជួយសែនឲ្យពេញអាយដររត់ពីរបស់គេបាទសែនម្នាក់មួយបងមិនមែនទេ
ីរុំទេមិនមែនមកដុំសំពៅមាសទេគឺនៅចំពីមុខតាអូរស័យអូរស័យបងបងឡើងពីស្តុកមកអីគេ250តម្លៃ32ខាងឆ្វេងឯងក៏ឃើញខាងរដ្ឋាភិបាលអបប្រវាយទេបងណាបាទឡែតម្លៃហ្មងអូយបាទឡែកតែសល់តែមួយគ្រឿងទេខ្ញុំលក់ជូនបង1500ខ្ញុំ2300ទេបងអាចកម្រិតសួរ100ទេបងណា2900ខ្ញុំលក់ជូនបង1900ទេបងខ្ញុំលក់ជូនបង1900បាទតម្លៃតែ1909បងបាទពិសេសមែនតើ18ខ្ញុំលក់1600បាទតម្លៃតែ1600ទេคลิก018បាទអែមមែនតើខ្ញុំសូមបញ្ជាក់ជូនបងដែរប៉ាត់មើល live ខ្ញុំបងគាត់នឹងទទួលបានតម្លៃប៉ិតៗពីហាង Idol បាទពិសេសមែនតើបងបាទ R6 បាទអូបាទ R6 15បង R6 15គឺលយលយស្អាតស្អាតមានគ្រប់ពណ៌បងសម្លាញ់បាទពិសេសមែនតើបងអាចមករើបានR1 សេរីថ្មីបងសេរី019បាទក្រាប៉ុនបាទឃើញនេះបងលយលយមែនតើបាទលយលយមែនតើបង1300ចុះ1000ដល់3300ថ្លៃដល់3300ទេបងមានគ្រប់ពណ៌បងណាបាទអែមអញ្ចឹងបងសិត1000នៅខាងក្រោយបងតិចទៀតអូថ្លៃទាំងអស់គ្នាវ៉ាវដុកមានបងតម្លៃចាប់ពី1700ដល់22តោតម្លាក់មកពីប្រទេសថៃបងណាបាទមានពុនទាំងអស់បងសូមបញ្ជាក់អត់ពុនថាណូបាទហើយស៊ីវអូវិញកម្លាំង150 1800ចុះសល់1500បាទ1800ចុះនៅសល់តែ1500ប្រើបិចបង150 2300ចុះសល់1800បាទតម្លៃតែ1800ទេបងកម្លាំង250 2900ដល់1200បាទ SL បង ATR ក៏ដល់តម្លៃដូចគ្នាបាទមានគ្រប់សេរីបងណាមកមកគូនេះតម្លៃតែ22តម្លៃប្រម៉ូសិនបាទពិសេសមែនតើផ្លាករដ្ឋសភាបងណាបាទលេខទូរស័ព្ទមានបងលេខ010717 17លេខ ID ផ្ទាល់បាទពិសេសមែនតើបងកលិបមែនតើបងបាទសាសាមែនតើរੂរាល់ឡើងមកណាមានគ្រប់ពណ៌បងវ៉ាវបាទអែមអញ្ចឹង1600បាទតម្លៃតែ1600ទេបងបាទប្រើបិចបងពិសេសមែនតើលោតមែនតើបងបាទកាវ៉ាសាគីសិត250រោណាមានបង3គ្រឿងមកយើងមើលតាការទី1មិញ2តាការទី1ចំណាក់1 1បងបាទ3គ្រឿងទាំងអស់373,300ខ្ញុំ2ជូនបង100ទៀតមិញចាក់3,200បាទតម្លៃតែ3,200ទេបងសិត250ប៉ុណ្ណាបាទបិចមិញ019បងបាទតម្លៃវាពិសេសតែ1100ទេចាំបងអាចខំលេខទូរស័ព្ទ010817ឬមួយក៏អាចផ្ដល់ការតទីតាំងនឹងមកតើបិចតម្លៃតែ1900ទេបងម៉ូតូធំក៏បានបាទកាន់តែពិសេសទៀតរុះរាន់ឡើងតន់តម្លៃប្រម៉ូសិនបងបាទ KO វិញឥឡូវមាន4គ្រឿងខ្ញុំបញ្ជាក់ចឹងបាទតម្លៃ KO Sport ប៉ុណ្ណាស្អាតមែនតើស្អាតមែនតើ55ពេជ្រទីតាំងតិចតម្លៃវា2300ខ្ញុំបញ្ចុះត្រឹមតែ1800តម្លៃតែ1800ខ្ញុំ2ជូនបង200000នៅសល់ត្រឹមតែ1700វ៉ាវ1750ចំណាយត្រឹមតែ1750បាន KO Sport ទៅជាងគេ Idol លក់ធូរជាងគេបាទគុណបាទលក់ដៃបន្តពណ៌ដល់សារបងប្អូនចង់ឲ្យខំតបខ្ញុំព្យាយាមទិញម៉ូតូនិងព្យាយាមកាត់ម៉ូតូមកទុកឲ្យបងប្អូនបាទរួចរាល់ឡើងបណ្ណាអេវ៉ាន់នៅខាងក្រៅ Idol មកលក់ឬយកមកបៃដូឬមកជួយទិញម៉ូតូហាងឯដល់អស់គ្នាបាទពិសេសមែនតើបងមិនដាច់គេរំទេមិនមែនមកដុំសំពៅមីហ្នឹងណាគឺនៅចំពីមុខតោអស័យនៅទល់មុខសោអស័យបងពីបង2កន្លែងបងទល់មុខគ្នាហ្មងអបបាទទេបងណាពីផ្លូវ182ឡើងពីស្ទមមកងារខាងតាមដៃប្រភេទឯឆ្វេងដៃអូយលយមែនតើបងបាទតម្លៃតែ2500ទេបងបាទពិសេសកាន់តែពិសេសទៀតហើយតម្លៃ4300ចុះសល់3300បាទបោះស៊ីនបងធានាឲ្យពិសេសកាន់តែពិសេសបងអរគុណច្រើនហីងហេទាំងអស់គ្នាបងបាទថ្ងៃហោបង2300ខ្ញុំចុះសល់2100បាទតម្លៃតែ2100ឯណៃហោតបើតម្លៃទូទៅលក់3000ជាងបាទតម្លៃបងបាទខ្ញុំចេះខ្ញុំលក់ឡាយខ្ញុំដាក់មកបាន11ចឹងខ្ញុំលក់សម្រាប់បោះដុំសម្រាប់បងអូនបាទវ៉ាវបាទពិសេសមែនតើបងបាទសែទាំងអស់គ្នាបងលេខបង16មីត19គប់ពី19ដែល13បាទអបបាទទេបងណាបាទតម្លៃពិសេសមែនតើហើយពិសេសសិត1000សិត1000ផ្លាក់លេខការ៉េ5បាទតម្លៃវាសិត1000នេះគឺខ្ញុំលក់ជូនបងត្រឹមតែប្រហែលដែរសិតតាម9000 10000វ៉ាវលក់7000ព្រី300សល់6700បាទតម្លៃតែ6700បានសិត1000រណាមានផ្លាក់លេខការ៉េ5ទៀតអូយបាញ់អូតូតែយកមកវាយដូរបានបាទចូលចិត្តមើលបងឡាយបាទអរគុណបាទចាំនិយាយថ្ងៃនេះអរគុណច្រើនតែសម្រាប់បងបងដែលមើលតាំងពីសាខាទី1មកដល់សាខាទី2នៅតែមួយខែបាទអូយច្រើនមែនតើបាទគាត់ចង់បានតាំងពីហាងចេញម៉ូតូដល់គាត់ចាំមើលឡាយអញ្ចឹងបាទពិសេសអញ្ចឹងបងណាគាត់មើលឡាយចម្រាញ់ឯខ្លះអេសិនថាមានបងឡាញ់ពីហាងចេញម៉ូតូអេសិនថាតម្លៃ20ដងមានពូនបងបាទអូនលក់សិតតាមម៉ូតូមានពូនអស់អត់ពូនអត់មានទេបងណាអញ្ចឹងសម្រាប់បងបងដែលគាត់ចង់បានម៉ូតូក្លីបចង់បានម៉ូតូតាំងតម្លៃ
ពិសេសចង់បានជា20លុបបងមានកន្លែងចាប់ពី1000 2000 20000 20000ចាប់បង្ហាញមើលចឹងបាទពិសេសមែនតើបងអរគុណចាស់មែនតើសម្រាប់បងបងដែលគាត់គាំទ្រកាល័យរហូតពេញតំហឹងអូនបើចាប់អូនមានកម្លាំងចិត្តចេញម៉ូតូហើយនឹងកាត់ម៉ូតូថ្មីថ្មីឡាយជូននៅផ្សារអូស័យបងទីតាំងអូនមកអូស័យពិសេសបងបងណាបងបាក់ចាប់ពីម៉ោង6ព្រឹកបាត់ម៉ោង7ល្ងាចឡាយម៉ោង4ឡាយម៉ោង4បងពិសេសបងបងបងដែលគាត់ចង់ដឹងពីហាងចេញម៉ូតូបងអាចចាំមើលឡាយបងបានហើយពិសេសបងបងចង់ធ្វើម៉េចបើអាយដល់ទីណាខ្ញុំអស់ពេលទៅបកទឹកឡាយអត់ឃើញបងអាចឡាយពេកកំពុងឡាយនឹងបានបាទពេលដែលខ្ញុំបាត់ឡាយបងអាចចេញហើយបងអាចឡាយពេកហើយឡាយពេកពេកបងអាចចេញឡាយពេកឡាយពេកបងណាបាទដាក់ជាសាលេរដ្ឋាភិបាលបងណាសាត់2ឲ្យ5ថ្លៃ32អសអហ្នឹងរដ្ឋាភិបាលតែខ្ញុំដាក់ឈរខ្ញុំឈរមួយម៉ូតូហ្នឹងអត់ប្រមាទេបងឡាយពេកទាំងទុកឲ្យហើយទៅណាបាទ13 Ad Friend បើចេះ follow follow ទៀតស្លាញ់សាត់2ឲ្យ5បាទជាមួយនេះពេលដែលខ្ញុំឡាយទៅលោកឃើញបងបានដឹងពីហាងឆេងម៉ូតូថោះហើយបងប្អូនមកផ្លេចចុះមកទិញណាហើយពិសេសបងប្អូនមានមាត់ពាក់សិត1000តម្លៃ6700បាទបើសិនជាគាត់បានមើលឡាយយើងហើយគាត់មានពូមីងមានមាត់ពាក់ចង់លក់ម៉ូតូណែនាំមកខ្ញុំនឹងដកតរៃជូនអូពេលដែលកាន់នោះគាត់ណែនាំមកខ្ញុំនឹងជួយកូពី08នោះបងគាត់ឲ្យបានថ្លៃជាងគេបាទតម្លៃតែ1900ទេបងតែបងប្អូនណែនាំមាត់ពាក់បងប្អូនឬម៉ូតូខ្លួនឯងបងយកមកលក់ឯអាយដលខ្ញុំនឹងជួយទិញម៉ូតូបងយកមកបានថ្លៃអូបាទមិនថាយកមកលក់ក៏បានបាទតានីឲ្យបងពិសេសមែនតើបងរੂរាន់ឡើងមកណាអរគុណមែនតើអញ្ចឹងមុននឹងបែកគ្នាសូមអរគុណចាំមែនតើសម្រាប់បងប្អូនដែលគាំទ្រការឡាយអញ្ចឹងមកចង់បានម៉ូតូសម្រាប់ទាត់សម្លៃកលិកលិកខ្ញុំលេចមកទិញម៉ូតូអាយដលមកនេះអញ្ចឹងមុននឹងបែកខ្ញុំសូមដាក់អានឹងមួយឲ្យបងប្អូនមើលឲ្យដាក់មកក្ដុងទៀតមើលអាយដលបាទពិសេសមែនតើក្រៃ5បងប៉ុន្មានបងបាទតម្លៃ6700តម្លៃប្រម៉ូសិនបងណាអូយមិនដែលមានទេតម្លៃនេះបាទផ្លាក់លេខការ៉េ5ទៀតលុយមែនតើបាទបានម៉ូតូកលិកលិកតោះសម្លៃកុំលេងបន្តិចអាយដលថោះទៀតទល់មុខសាអូនរស័យចឹង